ភ្លេចតែមិននឹកឃើញម្ហូបអីអាតើតើអាចាប់ផ្ដើមចូលមេរៀនមកឬក៏ចំណាប់អារម្មណ៍អីសិនខ្ញុំចំណាប់អារម្មណ៍ម្ចាស់គ្រូសម្ដែងសម្ដាមួយកូនសិស្សតិចសិនទៀតសម្ឲ្យសិស្សភ្លេចមុខចាំចូលមេរៀនមកអញ្ចឹងជាបឋមសូមថ្វាយបង្គំប្រគុណប្រតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាសព្វសការទាំងពួងសូមថ្វាយបង្គំប្រតិរៈគ្រប់ផងចម្រើនពរញាតិញោមទាំងអស់គ្នា នឹងអញ្ចឹងវិលមកជួបគ្នាសាជាថ្មីក្នុងការសិក្សាមេរៀនព្រះអភិធម្មថ្មីហើយបានបញ្ចប់ហើយបានទទួលបន្ទុកអំពីការប្រឡងហ្នឹងឃើញណាការបន្ទុកទៅឃើញញាតិញោមបានបន្ទុកល្អល្អច្រើនជាការបង្ហាញថាញាតិញោមចេះចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រយ៉ាងសកម្មហ្នឹងឯងថ្នាក់បរិក្ខាទី6ហ្នឹងហើយយើងតឹងរឹងមានច្បាប់មានអីចឹងទៅឃើញញាតិញោមដែលច្រើនក៏យកចិត្តទុកដាក់និងប្រឹងប្រែងហ្នឹងឯងក្នុងមេរៀនហ្នឹងឃើញមិនបង្អើយកន្តើយដែរឃើញខំសកម្មអីដាថ្មថ្នាក់ខ្លះដែលมันមានការមកបរៀនកន្លងមកហ្នឹងថ្នាក់ខ្លះដែលมันមានការរឹតបន្តឹងតាំងរឹងខ្លះទៅញាតិញោមខ្លះជាធូររលុងទៅចង់រៀនក៏រៀនចង់អត់ក៏អត់ដល់ពេលអញ្ចឹងទៅធ្វើឲ្យឆោតលវែងទៅលើកិច្ចការងារសិក្សារបស់យើងហ្នឹង ហើយយើងតាំងចិត្តរៀនលះបង់ពេលវេលាទាំងអស់គ្នាអាជាគ្រូបង្រៀនក៏លះបង់ពេលវេលានិងប្រឹងប្រែងស្រាវជ្រាវរកអ្វីដែលល្អល្អសម្រាប់ចែកចំណេះដល់ញាតិញោមហើយញាតិញោមទាំងអស់គ្នាក៏ដូចគ្នាដែរក៏មករៀនហ្នឹងក៏មករៀនលេងលេងរៀនមែនតែនណាចង់ចេះចង់ដឹងឲ្យពិតប្រាកដមានស្ដាប់យកតែប៉ុណ្្នេះស្ដាប់យកប៉ុណ្្នយើងក៏អ្នកបើកចោលស្ដាប់ចេះថ្លាបន្តិចបន្តួចហើយយើងរៀនគឺមែនស្ដាប់យកប៉ុណ្្នទេរៀនយកចេះរៀនយកចេះហើយរៀនដើម្បីអីទៀតគឺរៀនដើម្បីយកអ្វីដែលចេះនឹងទៅគ្រប់ប្រតិបត្តិក្នុងធម៌ដែលយើងបានសិក្សានឹងហើយរៀនសង្កេតពិនិត្យធម៌ដែលបានសិក្សានឹងមានប្រយោជន៍អីខ្លះជាមួយនឹងយើងជាងកាលទៅយើងរៀន ចេះតែចាំចេះតែសូត្រចេះតែទន្ទេញទៅអ្នកខ្លះគាត់ក្នុងការរៀនអភិធម៌នឹងគាត់មិនសូវផ្សារភ្ជាប់នៅក្នុងជីវិតប្រចាំថ្ងៃរបស់គាត់ដូច្នេះហើយឃើញថាអភិធម្មហ្នឹងហាក់បីដូចជាមិនសូវមានតម្លៃក្នុងជីវិតចឹងណាតែអញ្ចឹងទៅក៏រៀនហើយក៏អត់ឃើញហ្នឹងអត់ឃើញតម្លៃនៃការសិក្សាមេរៀនព្រះធម៌ហ្នឹងព្រះអភិធម្មហ្នឹងហើយចូលបរិក្ខាទី3នេះបើអ្នកមិនធ្លាប់រៀនមានមូលដ្ឋានគ្រឹះទេចូលបរិក្ខាទី3នេះអាចនឹងមានអ្នករត់ចោលថ្នាក់ក៏អាចថាបានហ្នឹងព្រោះអាត្មាកាលដែលរៀន
ជាមួយគ្រូបើឆែកទី3នេះគឺដឹកដូចដឹកគោទៅមើលទូទោះអញ្ចឹងហ្នឹងហើយធុញគ្រូបំផុតនៅក្នុងបើឆែកទី3ហ្នឹងនឹងស្អីទេរាប់តែលេខទេដូចវេទនាដូចហេតុដូចកិច្ចអីហ្នឹងដឹងស្អីទេពេញក្រាខៀនហ្នឹងគូកញ្ញាអញ្ញាយបូកចុះបូកឡើងបូកចុះបូកឡើងទៅមើលទៅដូចគណិតវិទ្យាអញ្ចឹងហើយឆែកទី3នេះគឺរំលឹកចិត្តចេតសិកចិត្តចេតសិកបូកលេខពេញនៅក្រាខៀនដូចគណិតវិទ្យាបូកដកបូកដកបូកដកឃើញតែលេខពេញក្តារខៀនហ្នឹងហើយអញ្ចឹងកន្លែងបើឆាទី3នេះដែលធ្វើឲ្យអាត្មាធ្លាប់រៀនកន្លងមកកាលពីរៀនហ្នឹង stress ជាមួយគ្រូខឹងទាំងជាមួយគ្រូតែនឹងរៀនបានប្រយោជន៍ហើយមើលទៅឃើញលេខសុទ្ធហ្នឹងហើយអញ្ចឹងតើតើយើងនឹងមានឆន្ទៈមានការប្រឹងប្រែងរួមផ្សំផងតើធ្វើឲ្យការសិក្សារបស់យើងនឹងបានប្រព្រឹត្តទៅរហូតហើយរលូនតទៅមុខហើយថ្ងៃនេះចូលដោយអត់តន់ជុំគ្នាឡើយទេខាការរបស់យើងតាមដែលឈ្មោះនៅក្នុងបញ្ជីនឹងជាង80នាក់អញ្ចឹងប្រហែលជាព័ត៌មានឬក៏ដំណឹងនឹងមិនតាន់ទលំទលាយឬក៏ដឹងគ្រប់គ្នាក៏មិនដឹងអញ្ចឹងញាតិញោមទាំងអស់គ្នាព្យាយាមចូលឲ្យបានទៀងទាត់ទៅហើយចូលរួមសួរនិងឆ្លើយនៅសំណួរដែលអាត្មាដាក់ប្រចាំសប្តាហ៍ហើយមានចម្ងល់អីសួរក្នុងម៉ោងរៀននឹងឲ្យដេញដោលឲ្យច្រើនទៅពេលខ្លះអាត្មានិយាយមិនសូវអស់ដែរបើមានញាតិញោមសួរបន្ថែមពេលខ្លះទៅអាត្មាចិត្តរនឹកបន្ថែមទៅចេះសួរញាតិញោមឲ្យញាតិញោមជួយឆ្លើយបន្ថែមពេលខ្លះរនឹកមិនឃើញហើយញាតិញោមក៏អត់សួរទៀតបើញាតិញោមសួរកាន់តែច្រើនយើងបែកកំណត់កាន់តែច្រើនមានន័យធម៌ហ្នឹងវាកាន់តែទូលំទូលាយបើញោមរៀនអត់សួរអាត្មាចង្កាលនឹកឃើញប៉ុណ្ណាបយលប៉ុណ្ណឹងហ្នឹងហើយបើញោមសួរបន្ថែមទៅសេចក្តីនៃព្រះធម៌ហ្នឹងកាន់តែរីកទូលំទូលាយទៅអាត្មាក៏រនឹកឧទាហរណ៍បន្ថែមហ្នឹងអញ្ចឹងហើយអាត្មាដូចជាមិនមានអីទៀតទេចំណាប់អារម្មណ៍ខាងដើមបានឲ្យញាតិញោមទាំងអស់គ្នាប្រឹងប្រែងរំលឹកឡើងវិញហើយនៅក្នុងសភៅដែលចែកហ្នឹងមានសំណួរមេរៀនរំលឹកហើយថ្ងៃនេះមុននឹងចូលមេរៀនហ្នឹងក៏រំលឹកមេរៀនបរមត្ថធម៌ទាំង4ឡើងវិញដែរបើញោមឆ្លើយសំណួរទាំងអស់ហ្នឹងរួចមានន័យថាញោមចាំមេរៀនហើយរៀនទៅមុខទៀតក៏បានល្អដែរនឹងសំណួរខ្លះខ្លះមាននៅក្នុងស្លាយដែលអាត្មានឹងសួរបន្តិចទៀតឥឡូវចូលរួមចំណាប់អារម្មណ៍ខាងដើមប៉ុណ្ណឹងបងអមានឯឆានជើញបងរតនៈបន្តណាព្រះអង្គគ្រូអញ្ចឹងសូមអញ្ជើញបងប្អូនយើង3រូបសម្ដែងចំណាប់អារម្មណ៍សម្រាប់ថ្នាក់3យើងថ្ងៃនេះមុននឹងព្រះអង្គគ្រូប្រចាំសំដួលសួរឲ្យបងប្អូនឈឺក្បាលណាបើចំណាប់អារម្មណ៍តិចមើលបាទតែការសិក្សាកន្លងមកដល់បច្ចុប្បន្ននេះបងប្អូនបានយល់ចេះដឹងអីខ្លះហើយបានទទួលបញ្ញាអ្វីខ្លះពីការសិក្សារយៈកាលឆ្នាំកន្លងទៅនឹងដំបូងគេសូមអញ្ជើញអ្នកនៅស្រុកខ្មែរមុនសិនបាទបងប្អូនណាស្ម័គ្រចិត្តស្រុកខ្មែរយើងអញ្ជើញអ្នកបាក់រងមួយណារៀនចេះតែមចេះតែដល់ប្រឡងពិន្ទុច្រើនជាងគេមកអញ្ជើញ
គណៈសូមនមស្ការតាមគុណលោកចាស់គ្រូនិងសូមគោរពតាលោកគ្រូនិងអ្នកគ្រូនិងបងប្រធានសមាគមទាំងអស់ចាស់ព្រមទាំងយុវធម៌ទាំងអស់ក្នុងការសិក្សាសាកាលពីមុនខ្ញុំអត់ដែរយល់ធម៌ទេអត់ដឹងថាអ្វីជាទោសៈអ្វីជាលោភៈហើយតែតែដល់ពេលបានរៀនទៅបានយល់ធម៌ខ្លះខ្លះមិនបានចេះចាំច្រើនតែបានយល់ខ្លះខ្លះដែររៀននៅរូបមួយលោកចាស់គ្រូអត់ស្ូវចាំតែដល់ពេលលោកចាស់គ្រូមុនទៅបានបងបងគាត់ជួយហើយក៏អូនគាត់ជួយបរៀនបន្ថែមអីចឹងទៅក៏បានយល់ខ្លះលោកចាស់តែមិនច្បាស់លាស់ប្រហែលទេតែកណានៅបន្តទៀតកណាមិនប្រឈប់ទេទោះបីកណាមិនចេះក៏កណានៅតែស៊ូដូចចិត្តកណាហ៊ានគ្រូបួនហ៊ានជាមួយលោកគ្រូរតនៈមុនដំបូងគេលោកគ្រូបញ្ចូលពីតិថេយ៉ាឆ្ងល់តិថេហ្នឹងស្អីគេបានសួរលោកគ្រូរតនៈទៅលោកគ្រូបកស្រាយឲ្យតិថេហ្នឹងឡើងមកច្បាយហើយតែហ៊ានមួយលោកគ្រូអត់ទាន់ស្អីច្បាស់អញ្ចឹងទៅពេលអូនសុខាព្រៀនចិត្តខ្ញុំកណានហ្នឹងចូលរៀនចិត្តមួយអូនសុខាម្តងហើយចូលរៀនមួយអ្នកគ្រូណារ៉ុនម្តងទៀតហើយចូលរៀនមួយលោកចាស់គ្រូទៀតដោយសារតែកណាដូចថាបញ្ញាកណាអនឡាញអញ្ចឹងមិនសូវជាចាប់បានអញ្ចឹងកណានឹងខំស្វះស្វែងដើម្បីចាប់បានហើយចូលប្រកិនកៈហ្នឹងកណាចូលរៀនមួយលោកគ្រូទឹកដោយលោកគ្រូថាអញ្ចឹងដាក់គោចឲ្យស៊ីស្មៅមិនដឹងស្មៅណាអត់ចេះទៅស៊ីអត់ចេះហើយមករៀនមួយអ្នកគ្រូណារ៉ុនបានក៏យល់ទៅកណាបានដឹងខ្លះខ្លះហ្នឹងសុំចូលរៀនជាមួយលោកចាស់គ្រូភាសាទៀតឲ្យបានច្បាស់ហើយកណាសុំអរគុណមានតែប៉ុណ្ណឹងចាសុំអរគុណលោកគ្រូធូកសាធូកអរគុណច្រើនមីងម៉ារងជើញបន្តខាងពីរៀងអូស្រុកប្រាំងបានជើញអ្នកមីងវ៉ាន់ធូមួយក្រៅប្រទេសបានហើយចាំសុំអ្នកញូហ្សេឡង់ម្នាក់ទៀតបាទជើញបានអត់សូវចេះនិយាយលោកគ្រូសូមនមស្ការថ្វាយបង្គំដល់លោកម្ចាស់គ្រូសូមគ្រប់ជ្រាបសួរលោកគ្រូនិងញាតិបងប្អូនទាំងអស់គ្នាអត់សូវចេះនិយាយលោកគ្រូតែបើគ្រាន់តែមានពាក្យខ្លះខ្លះចេញពីក្នុងចិត្តដែរថាបើប្រៀបធៀបទៅនឹងដំបូងដំបូងគឺវាខុសប្លែកគ្នាលោកគ្រូពីដើមសូម្បីតែពាក្យបាលីពាក្យអីហ្នឹងធម៌អីមួយម៉ាត់ហ្នឹងក៏អត់ចេះដែរតែឥឡូវថាក្រាន់បើជាងលោកមុនរៀងក្រែលដែរបើប្រៀបធៀបខ្លួនឯងកុំប្រៀបធៀបមួយអ្នកដតៃហើយដោយសារតែចិត្តហ្នឹងរៀនជាមួយអ្នកគ្រូណារ៉ូនដល់ចប់អហេតុកម្ដងហើយមករៀនមួយលោកគ្រូរតនៈទៀតហើយរត់ទៅរៀនជាមួយអ្នកគ្រូណារ៉ុនទៀតវាឡើង3ត្រួតហើយអញ្ចឹងទៅចិត្តវារៀងក្រាន់បើបន្តិចបើរៀនតែម្ដងគឺអត់ដឹងណានអីទេហើយអញ្ចឹងទៅមួយសា2សា3សាអញ្ចឹងទៅដូចរៀងថាក្រាន់បើបន្តិចរៀងភ្លឺតិចទៅបើលើកទី1ក៏មិនសូវភ្លឺដែរលើកទី2ភ្លឺថាភ្លឺដល់ពេលលោកគ្រូសួរមកក៏មិនចេះដូចគ្នានៅតែអត់ចេះនឹងដល់ទី3នឹងទៀតបើអ្នកគ្រូសួរមកនៅតែអត់ចេះទៀតនឹងប៉ុន្តែគ្រាន់តែថាអាចឆ្លើយសំណួរបានខ្លះអញ្ចឹងណាប៉ុន្តែចំពោះរូបវិញលោកម្ចាស់គ្រូគណៈ
រៀនអត់សូវចេះផែអត់មានអបនិស័យឬមួយក៏រៀនបានតិចពេកលោកម្ចាស់គ្រូដោយសារតែអត់សូវមានពេលមើលមេរៀនខាងក្រៅបានហើយបានតែបើកមើលភាសាទៀតហើយកត់ហើយតែអត់ដែលបានមើលមេរៀនក្នុងសៀវភៅទៀតទេលោកម្ចាស់គ្រូតែអញ្ចឹងហើយអាការចងចាំហ្នឹងវាដូចគូសលើអាកាសអញ្ចឹងរួចតែវាអត់ចងចាំតែកណានមានឱកាសកណានឹងរៀនទៀតពួកអីរៀនតើចុតិហ្នឹងបានចាំបានប៉ុណ្ណឹងលោកម្ចាស់គ្រូកណាសូមហើយសូមអរគុណដល់លោកម្ចាស់គ្រូដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាហើយដែលបានចំណាយពេលវេលានឹងបរៀនកូនសិស្សឲ្យបានភ្លឺភ្នែកខ្លះហើយក៏យកមកអនុវត្តក្នុងជីវិតប្រចាំថ្ងៃនឹងបានជួយជីវិតបានខ្លះដែរបានខ្លះច្រើនដែរកណាសូមអរគុណហើយនឹងអរគុណដល់លោកគ្រូដែលបានអីចំណាយពេលខ្នះខ្នែងញ៉ែទោះបីជាចំណាយពេលផ្ទាល់ខ្លួននឹងមកបរៀនកូនសិស្សសូមអរគុណសូមគោរពលាអត់សូវចេះនិយាយលោកគ្រូបងប៉ុណ្ណឹងឯងថូកអត់ទៅចេះនិយាយកន្លះម៉ោងអីដាច់ឡើយនឹងទុកពេលឲ្យនិយាយហ្នឹងបាទអញ្ចឹងយើងបានចាប់អារម្មណ៍ពីបងប្អូនយើងនៅខាងបារាំងគាត់ក៏ស្វាស្វែងខិតខំចំណាយពេលវេលាក្នុងការសិក្សាពធនេះបានច្រើនពីថ្នាក់មួយចូលថ្នាក់មួយអញ្ចឹងណាតែឥឡូវហ្នឹងគឺបានចប់យ៉ាងជោគជ័យថ្នាក់រូបហើយថ្នាក់ចិត្តយើងចិត្តចប់ហ្នឹងទីទៀតចប់ដែរចិត្តហ្នឹងហើយចិត្តសឹកអីហ្នឹងក៏មានថ្នាក់ថ្មីថ្មីជាបន្តទៀតតែបងប្អូនសុទ្ធតែមានទុនខ្លះខ្លះហើយពីចិត្តសឹកអញ្ចឹងបើយើងមករៀនប្រកណ្ណកៈទៀតក៏អាចទៅរួចបានអញ្ចឹងចង់ដឹងយោបល់ម្នាក់ទៀតចុងក្រោយអញ្ជើញអ្នកមីងខាង New Zealand បាទបងមាសសុគន្ធីអាចមានពេលចូលរួមចែកលែកពីចំណាប់អារម្មណ៍ក្នុងការសិក្សាបឋមមុនចូលរៀននិងក្រោយពេលបានចូលរៀនហ្នឹងតើខុសប្លែកគ្នាយ៉ាងម៉េចហើយឆ្លងកាត់ថ្នាក់រូបហ្នឹងចេះអីខ្លះបាទចេះបាទមានសួរលោកគ្រូកណ្ដាលនេះបាទកាត់ផ្សាយអង្គមកូនចាស់នៅក្នុងឡានឡើយលោកគ្រូមិនទាន់ទៅដល់ផ្ទះផងខ្ញុំប៉ុន្តែអាចចូលរួមបានលោកគ្រូត្រឹមចេញវិធីការមុនហ្នឹងបាអទឺមខ្ញុំកណ្ដាលចង់ចូលរួមថាការមុនចូលរៀនខ្ញុំកណ្ដាលចេះដែរសូត្រធម៌សូត្រអីទៅវត្តចេះសូត្រធម៌ចេះអីប៉ុន្តែដូចថាយើងមិនបានយល់ពីបរមត្ថទេគុណចាស់ដល់ពេលហើយឥឡូវពេលដែលចូលរៀនមុនគេខ្ញុំកណាចូលរៀនថ្នាក់គ្រូគេលោកម្ចាស់ព្រោះឮលោកគ្រូតិតថាថ្នាក់ដំបងថាដំបងខ្ញុំកណាចូលផ្លឹបថ្នាក់គ្រូដល់ហើយលោកម្ចាស់មេការពីចាក់ខុសសាស្ត្រគ្រូពីអីខ្ញុំម្ចាស់មិនដឹងណាអារម្មណ៍ណាចាក់ខុសសាស្ត្រគ្រូទេចេះតែសងំស្ដាប់គុណចាស់មានសង្ឃការទៅហើយចេះតែបើកប្រាវជ្រាវចេះអង្គុយស្ងល់ថាំងនឹងមានកាណាយល់ឯគុណចាស់ដល់ហើយខ្ញុំកណាចេះខំផឹងទិញហើយចូលខំមើលថ្នាក់ចេះតែសឹកបើកទៅកណាចូលហើយចេះតែឡើងទៅស្ដាប់ថ្នាក់ចិត្តតិចទៅថ្នាក់ចេះតែសឹកតិចទៅប្រាវជ្រាវនេះតិចនោះតិចទៅឥឡូវហើយឥឡូវក៏បានយល់ខ្លះខ្លះដែរកូនចាស់មមតាយល់ថ្នាក់រូបចប់ល្មមកូនចាស់ហើយខ្ញុំកណាចូលថ្នាក់ចិត្តបានចូលរៀនជាមួយលោកគ្រូដល់មហាកសលហើយ
ទៅពេលចូលរៀនជាមួយលោកម្ចាស់នៅវត្តកុលតឹងលោកប្រៀនសង្ខេបលោកប្រៀនរៀងលឿនដែរតែ2ខែកន្លះចប់ខ្ញុំកណាចេះចាំបានតែបន្តិចចេះតែអក្សរចិត្ត12ដួងកណាចាំអត់តាន់ទេលឿនពេកដល់ហើយទៅលោកគ្រូថាងចូលរៀនរੂខែអត់បានរៀនចិត្តអត់ច្បាស់កណាក៏ចូលទៀតទៅកូនចាស់ហើយដល់អញ្ចឹងទៅចេះប្រឹងចូលនេះតិចនោះចេះចេះសឹកបើកថ្មីខ្ញុំកណាក៏ចូលអញ្ចឹងទៅចេះស្រាវជ្រាវហើយក៏សូមអរគុណលោកគ្រូដែរព្រោះអីថ្នាក់គ្រប់ថ្នាក់ទាំងអស់លោកគ្រូដាក់សំណួរចម្លើយឃ្វីសអីហ្នឹងឃ្វីសបងភាពអីហ្នឹងក៏ជួយជាបញ្ញាដែរដល់យើងបានទៅស្រាវជ្រាវបើកមើលសភៅអញ្ចឹងទៅក៏បានចាំបន្តិចបន្តួចដែរប៉ុន្តែនៅអត់អត់ទីនេះអីទេលោកគ្រូដល់ពេលប្រឡងហើយដូចចង់ទៅវិញអស់អញ្ចឹងដល់អញ្ចឹងគេចូលរៀនបន្តបន្តទៅលោកគ្រូខ្ញុំកណាសូមអរគុណគុណចាស់ដែលបានចំណាយពេលវេលាបង្រៀនកូនសិស្សធម្មញាទាំងអស់គ្នាទាំងកម្លាំងកាយកម្លាំងចិត្តហើយបើកគ្រប់សិក្សាព្រះធម៌នេះជំនួយខាងសតិបញ្ញាជាច្រើនជួយឲ្យញាតិធម៌ទាំងអស់បានយល់ដឹងនៅបរមត្ថធម៌ដើម្បីជាបញ្ញាដែលយកទៅដោះស្រាយដល់ការអប់រំទាំងផ្លូវចិត្តក្នុងការដោះស្រាយបញ្ហាប្រចាំថ្ងៃទាំងគ្រួសារហើយនឹងកំណត់ដឹងជាពិសេសកំណត់ដឹងពីផ្លូវចិត្តរបស់ខ្លួនឯងថាត្រូវឲ្យស្គាល់ចិត្តណាចិត្តធំជាងគេថាត្រូវធ្វើម៉េចពេលដែលអកុសលចិត្តកើតនឹងត្រូវទប់ម៉េចអីម៉េចគុណចាស់សូមខ្ញុំកណាសូមអរគុណសូមចូលរួមប៉ុណ្ណឹងលោកគ្រូកណាអ្នកមកកើតថ្វាយបង្គំគុណចាស់អត់អត់ស្ូវចេះនិយាយដែរនឹងលោកគ្រូខ្ញុំបាទហ្នឹងហើយអត់សូវចេះនិយាយចង់15នាទីចាលោកគ្រូអត់ស្ូវចេះនិយាយវាអត់ចេះនិយាយនឹងចង់និយាយថាបានតែបបាច់បបោចតែបើឲ្យរៀបវគ្គរៀបឃ្លាអីខ្ញុំចេះតែទៅរយរយអញ្ចឹងហើយចង់មានដីអញ្ចឹងលោកគ្រូបាអត់ទទៅអរចេគះុណនិយាយច្រទេើនបងហ្នឹងហើយចាហើយអរគុសណូមសគុ្រខូសុវត្ថិភាពការធ្វើដំណើរអញ្ចឹងយើងបានស្ដាប់ប្រសាសន៍បចងាប្អូនយើងเนี่ยនៅក្នុងប្រទេសនិងក្រៅប្រទេសចំនួន3រូបហើយដែលមានចំណាប់អារម្មណ៍ជាមួយនឹងការសិក្សារបស់យើងនេះជាការពិតណាស់នៅក្នុងការសិក្សារបស់យើងមាន9បរិច្ឆេទស្មើនឹង9ថ្នាក់ហើយនៅនឹងថ្នាក់ខ្ពស់ទៅលើទៀតគឺវិសុទ្ធិមគ្គ3ថ្នាក់ទៀតអញ្ចឹង12ថ្នាក់ដែលបងប្អូនត្រូវបញ្ចប់ក្នុងសមាគមយើងមុននឹងអាចប្រឡូកក្នុងពិភពគុនបានដូច្នេះសូមបងប្អូនយើងទាំងអស់គ្នាទាំងចិត្តនៅក្នុងការសិក្សាពធហើយសូមប្រកាសបើកគណៈបកណ្ឌកៈសង្ឃវិភាកចំនួនទី2បរិច្ឆេទទី3ថទី4ចាប់ពីពេលនេះតទៅសូមអនុមោទនាគណៈម្ចាស់ចឹងគណៈបើសកាហើយធុសូមសាធុសាប្រគេធុននីតិសាគណៈបកណ្ឌកៈនេះទៅលោកម្ចាស់គ្រូលោកម្ចាស់គ្រូមានច្បាប់មានវិន័យយ៉ាងណាត្រូវដាក់វិន័យសាសនាឆ្លៃខុសអ្នក5ពាត់2ពាត់អីយ៉ាងណាក៏គណៈប្រគេនចាស់គ្រូតាមទឹកប្រតិទុកតែស្បែកនឹងឆ្អឹងទៅបានហើយទៀតសូមនិមន្តបាយបានសោយមកជន់ឯងស្វាយវាឆ្អគលាតកាយបកុលខ្លួនចាស់គ្រូហ្នឹងណាអត់មានសុបំងជន់ឯងសាច់ព្រោះហ្នឹងហើយអត់មានសុំទៅវិញទេគឺពេលនេះបកុលប្រកែនចាស់គ្រូហើយ
តែគ្រូចាត់ចែងតាមសមគួរទៀតគ្នាមិញអានឆែកមើលឡាយចាសៅទុកសាច់អីកណាផងយកយកសាច់តិចតិចបានខនមានជាតិហ្នឹងហើយក៏ហ្នឹងហើយអញ្ចឹងយើងសិក្សានៅក្នុងមេរៀនបរិឆេទទី3ហ្នឹងហើយស្ដាប់ទៅក៏ញាតិញោមខ្លះក៏បានរៀនមកខ្លះដែរហើយអញ្ចឹងអ្នកដែលធ្លាប់ឆ្លងកាត់ទោះបីជាភ្លេចទោះបីអីយ៉ាងណាក៏ខនបើជាងអ្នកមិនធ្លាប់ឆ្លងកាត់ដែរអញ្ចឹងអាចនឹងមានចំណេះដឹងមិនស្មើគ្នាទេហ្នឹងហើយអ្នកដែលធ្លាប់តាមម្ដងអបសិក្សាម្ដងនឹងងាយយល់ជាងប៉ុន្តែក៏មិនប្រកាសដែរអាចនឹងភ្លេចទៅវិញហ្នឹងហើយហើយនៅក្នុងណារៀននេះគឺក្នុងសមាគមខ្មែរកូរ៉េហើយ logo ដែលអាត្មាដាក់ហ្នឹងគឺដាក់យូរហើយស្រឡាញ់នឹងពាក្យហ្នឹងអញ្ចឹងទៅក៏អាត្មាធ្វើវីដេអូខ្លីៗដាក់ព្រះអភិធម្មក្នុងជីវិតប្រចាំថ្ងៃយក logo ហ្នឹងពេញចិត្តនឹងពាក្យហ្នឹងដាក់ខ្លួនឯងតែមិនមែនជាសមាគមហើយក៏មិនមែនអ្វីទាំងអស់ជាការពេញចិត្ត logo ហ្នឹងជារបស់ខ្លួនផ្ទាល់ខ្លួនទេហ្នឹងហើយអញ្ចឹងក៏ដាក់ជាប់ដាក់មករហូតមកញ៉ាំកុំញាតញោមលៃលោញាតញោមឆ្ងល់ logo ហ្នឹងមកពីណាក្រុមណាសមាគមណាអត់ទេជារបស់តខ្លួនហ្នឹងហើយហើយមេរៀនរបស់យើងគឺឈ្មោះបកណ្ណកសង្គហវិភាកបកណ្ណកសង្គហវិភាកហ្នឹងគឺដោយសារចំណងជើងហ្នឹងយើងអាចបានកែអញ្ចឹងគ្រប់បរិឆេទទាំងអស់តែងតែមានពាក្យវិភាកវិភាកហ្នឹងពីកតុយពីខាងចុងដោយសារវិភាកហ្នឹងមានន័យថាបែងចែកសង្គ្រោះនៅពួកធរដែលជាធររដ្ឋរាយហ្នឹងហើយដេកថ្មាប្រាប់ខាងដើមថាយើងនឹងរំលឹកមេរៀនហើយថ្មានឹងមានស្លាយប្រាប់បញ្ជាក់ទៅលើកលការបន្តិចបន្តួចនេះគឺជាមេតិកាដែលយើងនឹងត្រូវរៀនមានវេទនាសង្ខៈយើងនឹងយល់ពីវេទនាយមន័យនិយាយពីវេទនាហ្នឹងបែងចែកសុខបែងចែកវេទនា6 18 9ហើយមានវេទនាចែកទៅតាមការសាយរំតាមឥន្ទ្រីយ៍ចប់មកវេទនាទៅយើងរៀនតបទៅរៀនពីហេតុសង្គហៈហ្នឹងហើយយើងនឹងរៀនពីនិយមន័យពីហេតុហើយពួកសហេតុកៈហើយចែកហេតុហ្នឹងផ្សេងផ្សេងអញ្ចឹងទៅហ្នឹងហើយតបទៅយើងរៀនអំពីកិច្ចយើងនឹងរំលឹកពីកិច្ចដែលយើងធ្លាប់រៀនខ្លះក្នុងបរិឆេទទី1មកក្នុងកិច្ច14ហ្នឹងធ្វើកិច្ចអីខ្លះចិត្តធ្វើកិច្ចអីខ្លះតបពីរៀនពីកិច្ចទៅយើងរៀនអំពីឋានរបស់ចិត្តហ្នឹងហ្នឹងហើយមានឋាន10ឋានហ្នឹងមានអីខ្លះនៅកន្លែងណានៃចិត្តនីមួយនីមួយតាមវិថីដែលកើតឡើងហើយរៀនពីទ្វាយើងសិក្សាពីនិយមន័យរបស់ទ្វា
រៀនពីទ្វារ6រៀនពីចិត្តក្រៅទ្វារក្នុងទ្វារចែកចិត្តតាមទ្វារនោះដោយពិស្ដាហើយក៏ចែកណាមានចិត្តសឹកជាមួយនឹងទ្វារដែរហើយយើងនឹងសិក្សាអំពីអារម្មណ៍ហ្នឹងហើយអារម្មណសង្ខៈយើងនឹងយល់ពីនិយមន័យអ្វីទៅថាអារម្មណ៍ហើយរៀនពីអារម្មណ៍6អង្គររបស់អារម្មណ៍ហ្នឹងហើយហើយអំណាចបារម្ភអារម្មណ៍នឹងមានអំណាចយ៉ាងម៉េចហ្នឹងហើយតែចែកទ្វារជាមួយអារម្មណ៍ចែកកាលនិងការដឹងអារម្មណ៍ក្រៅកាលហើយនឹងចែកអារម្មណ៍ដោយពិស្ដាម21នេះចែកចេតសិកជាមួយអារម្មណ៍អីចឹងទៅហើយចុងក្រោយគេសង្ខៈចុងក្រោយគឺយើងរៀនអំពីវត្ថុសង្ខៈហ្នឹងហើយយើងរៀនពីនិយមន័យចែកវត្ថុ6យកវត្ថុនៅសិក្សានៅក្នុងភូមិហើយនឹងចែកចេតសិកដែរកើតជាមួយនឹងវត្ថុហើយនឹងទ្វារហ្នឹងហើយហើយនឹងមានមេរៀនរំលឹកបញ្ចប់ក្នុងបរិឆេទទី3ហ្នឹងមានមេរៀនរំលឹកបញ្ចប់ភាសាទៀតសង្ខេបបំប្រួយនៅក្នុងសង្ខៈទាំង6ហ្នឹងយកមករំលឹកសង្ខេបមកភាសាទៀតដោយសារមានសំណូមពរពីញាតិញោមថាយើងគួរតែមានសង្ខេបស្របបញ្ចប់ចឹងទៅអាត្មាក៏ធ្វើខ្លីៗបន្ថែមនឹងចឹងហើយនឹងអស់6សង្ខៈដែលយើងត្រូវរៀនមានតែប៉ុណ្្នឹងទេអរហើយនេះមុននឹងរំលឹកប្រាប់ទីកលការហើយនឹងយកកាហ្វេទៅដាក់លើចាំរំលឹកមេរៀនក្រោយណែអញ្ចឹងកលការត្រួសត្រាសខ្លីៗតកតងទៅនឹងការសិក្សារបស់យើងក៏ដូចជាការសំឡងពោរបស់អាត្មាដែរទៀងទាត់អញ្ចឹងសំឡងពោរឲ្យញាតិញោមចូលរៀនហ្នឹងឲ្យបានទៀងទាត់ហ្នឹងហើយពីព្រោះមេរៀនហ្នឹងបើសិនយើងអត់ចូលឲ្យបានទៀងទាត់ទេអាចនឹងពិបាករៀនបន្តិចហ្នឹងហើយសម្រាប់អ្នកអត់ចេះពិបាកណាញាតិញោមអ្នកអត់ចេះទៅវាមិនពិបាកអីទេតែយល់វាមិនលំបាកតែតាមមិនតាន់ពិបាកហ្នឹងឯងហើយទី2រក្សាសណ្ដាប់ធ្នាប់ក្នុងម៉ោងសិក្សាដូចជាការបើកវីដេអូដូចជាការប្រើប្រាស់សំឡេងញាតិញោមត្រូវតែមានស្មារតីរៀងរៀងខ្លួនប្រយ័ត្នរៀងរៀងខ្លួនអញ្ចឹងណាតាមវីដេអូឬក៏សំឡេងអញ្ចឹងជាងការផ្លេចខ្លួនໃຫຍ່ນີ້ໃຫຍ່ນោះឯងចឹងទៅចូលមកហើយໃຫຍ່ខ្លះវាធម្មតាມັນអីការໃຫຍ່តាក់តងនឹងរកស៊ីឬក៏ចំនួនឬក៏ការងារសង្កាត់របស់ញាតិញោមໃຫຍ່ទៅចូលឯជាដើមនឹងវាពិបាកក្នុងការកាត់វីដេអូហើយនឹងម្យ៉ាងទៀតគឺរំខានដល់ការសិក្សាចឹងនេះជាសណ្ដាប់ធ្នាប់នៅក្នុងការសិក្សានឹងម៉ោងរៀនរបស់យើងហើយពេលសួរអីក៏យើងមានការលើកដៃលើកអីចឹងទៅខ្ញុំឲ្យសួរកាត់ភ្លាមភ្លាមអញ្ចឹងវាអត់សូវសមដែរអញ្ចឹងខ្ញុំលើកដៃទៅមកបើកឲ្យសួរតែម្ដងទី3គឺយើងចូលរួមឆ្លើយសំណួរប្រចាំសប្ដាហ៍ដោយរាល់ដងហ្នឹងហើយអាត្មានឹងហៅដាក់ទៅតាមឈ្មោះសរុបឈ្មោះសាថ្មីនឹងបងរតនកាត់ឈ្មោះសាថ្មីផ្សាយអាត្មាផងអាត្មានឹងដាក់ទៅតាមលំដាប់លេខរៀងតាម
លំដាប់ហ្នឹងហើយទីជាការកំណត់អាត្មាធ្លាប់ឆ្លងកាត់បទពិសោធន៍មកអញ្ចឹងអាមាស្មានធ្វើការប៉ាន់ប្រមាណប្រហែលជា60ទៅ70ថ្ងៃអាចនឹងចាប់បរិច្ឆេទទី3ហើយគិតទៅប្រហែលជា2ខែជាងប៉ុណ្្នឹងឯងការបរិច្ឆេទទី6ក៏យើងរៀនតែ2ខែនឹងដែរ60ថ្ងៃជាង66 65ថ្ងៃ66ថ្ងៃនឹងការបរិច្ឆេទទី6រូបបរមត្តនឹងហើយបរិច្ឆេទទី3នេះក៏ប្រហែលប៉ុណ្្នឹងដែរដោយមាន6សង្ឃៈហើយបរិច្ឆេទទី6ហ្នឹងក៏យើងមាន6ដូចជា6សង្ឃៈដែរយើងសិក្សាពីរូបមាន5ន័យធំធំហើយបូកនឹងនៅពៀន1អញ្ចឹងសរុបទៅដូចជា6ន័យអញ្ចឹងដែរហើយដល់សិក្សាបរិច្ឆេទទី3ក៏យើងសិក្សាមាន6សង្ឃៈធំធំណាមានឈ្មោះ6ដូចគ្នាដែរអញ្ចឹងក្នុងមួយសង្ឃៈប្រហែលជា10ថ្ងៃណាប៉ណ្ណឹងអាចចប់អញ្ចឹងជាការប៉ាន់ប្រមាណអាចនឹងលើសនឹងអីតិចតួចអញ្ចឹងទៅហើយរឿងដែលយូរជាងគេគឺរឿងច្រើនជាងគេនៅក្នុងមេរៀនហ្នឹងមានតែអារម្មណៈសង្ឃៈទេតែមានការបែងចែកទៅរឿងច្រើនជាងគេក្រៅពីហ្នឹងក៏រឿងតិចតិចដែរទេបាទមកហើយនឹងរឿងច្រើនពីរហ្នឹងគឺមានកិច្ចហើយនឹងអារម្មណ៍កិច្ចហ្នឹងវាសារមានកិច្ចផងមានឋានផងអញ្ចឹងរឿងច្រើនពីរហ្នឹងអារម្មណ៍រឿងច្រើនជាងគេហ្នឹងហើយនេះជាការប៉ាន់ប្រមាណតែអាត្មាកំណត់ធ្លាប់ឆ្លងកាត់បង្រៀនកន្លងមកតែអាស្រ័យលើជាក់ស្ដែងដែរអាចយល់យល់លឿនក៏លឿនជាងហ្នឹងទៅយល់មិនសូវលឿនយល់មិនសូវច្បាស់តានក៏ប្រែប្រួលតាមស្ថានភាពហ្នឹងតោះអញ្ចឹងយើងបន្តទៅយើងរំលឹកមេរៀនខ្លះខ្លះតទៅឯសារសភៅដូចមិនតាន់បានផ្ញើចេញទៅទេណាញាតិញោមអញ្ចឹងអាត្មាដាក់គូបែបនេះដើម្បីឲ្យញាតិញោមនឹងស្រួលទៅសេក្នុងសភៅហ្នឹងគូបែកជាមួយអីក្នុងសភៅហ្នឹងទៅឥឡូវហ្នឹងសភៅអត់តានដល់ក៏មានអីទេទៅសេហ្នឹងទៅចាំសញ្ញាបត្រសិនចាស់គ្រូដាក់ទៅជាមួយគ្នាហ្មងហើយគាត់កត់សភៅដៃសិនចាស់ទៅណាបាទអត់អីទេកាត់ដៃចឹងទៅហើយចាំដល់បានសភៅសេចូលទៅឃើញអ្នកលើកដៃថាគេនេះតាន់សួរផងតោះលើចែកចិត្តចិត្តដែលយើងសិក្សាយើងលើកពីចិត្តចេតសិករូបនិព្វានហ្មងបរមត្ថធម៌ទាំង4ព្រោះបច្ច័យទី3ហ្នឹងត្រូវជាចូលគ្នាទាំង4បាទទាំងបរមត្ថធម៌4ហៅឈ្មោះអ្នកលើកដៃញោមលុយលៀងមុនគេកាត់ផ្លៃគុណប្រចាំនឹងលោកគ្រូនឹងសមញ្ញាតិទាំងអស់កណាឆ្លើយចំទី1គុណចាផ្លែទៅទី1សិនឯងតើចិត្តចែកជាប្រមាណប្រភេទធំធំអ្វីខ្លះនីមួយទៅមួយមានចិត្តប្រមាណដួងចិត្តចែកជា4ប្រភេទធំធំមួយគឺកាមាវចរៈចិត្ត54ដួង2
រូបាវចរៈចិត្ត15ដួង3អរូបាវចរៈចិត្ត12ដួង4រូបលោកតរៈចិត្ត8ដួងអរគុណកូនចាស់ទាំងត្រូវហើយក្នុង4ប្រភេទធំធំកាមាវិរៈ4រូបាវិរៈ15រូបាវិរៈ12លោកៈ8វិស2តចិត្តមានវេទនាណាអាទៅអ្នកលើដៃនឹងស្រាប់ញោមវិគីណាសូមមកស្ការលោកយ៉ាងគ្រូអើយសំណួរទី2តាចិត្តអ្វីខ្លះអើយវេទនា2យ៉ាងបើចែកដោយការសោយអារម្មណ៍មាន3តែបើចែកដោយឥន្ទ្រីយ៍មាន5លោកចាស់គ្រូហើយការសោយអារម្មណ៍មាន3គឺសោមនស្សវេទនាអូខេអើយគណៈសូមមកទៅអើយសោមនស្សវេទនាសោអឺសុខវេទនាណាអឺសុខវេទនាទុក្ខវេទនានិងឧបេក្ខាវេទនាចែកជា3បើចែកជា5មានតោមនស្សវេទនាតោមនស្សវេទនាអីសុខវេទនាទុក្ខវេទនានិងឧបេក្ខាវេទនាតែកណាយល់ចេះដឹងត្រូវអត់ទេកណាអត់សូវយល់សំណួរនឹងដែររំចាស់គ្រូណាអញ្ចឹងយើងអាចនិយាយវេទនាតាមយោមពីរយ៉ាងក៏បានដោយការសាររំនឹងអន្ទ្រីឬក៏ឆ្លើយ15យ៉ាងដោយអន្ទ្រីអញ្ចឹងក៏បានណាហ្នឹងហើយអត់អីទេត្រូវដែរគ្នានៅបន្តទៀតតើអកុសលចិត្តមានវេទនាប្រមាណអ្វីខ្លះមើលអ្នកបន្តញោមមករងណាសូមនមស្ការលោកម្ចាស់គ្រូវេទអកុសលចិត្តមានវេទនា3លោកម្ចាស់គ្រូនៅក្នុងលោភៈមានវេទនា2គឺសោមនស្សវេទនានិងឧបេក្ខាវេទនានៅក្នុងទោសៈមូលចិត្ត2ដួងមានវេទនា1គឺទោមនស្សវេទនាហើយនៅក្នុងមោហៈមូលចិត្តមានឧបេក្ខាវេទនាលោកម្ចាស់គ្រូកណាទាំងអស់មានវេទនា3លោកម្ចាស់គ្រូកណាសូមអរគុណបាទមានវេទនា3ត្រូវសំណួរបន្ទាប់តើអមោហៈហេតុកើតក្នុងចិត្តប្រមាណសាកសួរទេនេះអ្នកញោមឆ្លើយចេញអត់ទេញោមបន្ធូរហៈហៈបន្ធូរបន្ធូរគណៈសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រូសំណួរទី4សួរថាតើអមោហៈហេតុកើតក្នុងចិត្តប៉ុន្មានដួងគណៈសូមឆ្លើយថាអមោហៈហេតុកើតនៅក្នុងចិត្តឯគណៈសូមរាប់សិននៅក្នុងកាមសោភណៈនឹងមានតែ12ទេ12ដួងនៅក្នុងមហកតៈនឹងមាន27 27និង1239ហើយនៅក្នុងលោកុត្តរៈ78ដួង47ដួងលោកម្ចាស់គ្រូទៀនសូមអរគុណអត្រាំត្រៃមាន47នេះចឹងយើងនិយាយកាមសោភណៈ12មហកតៈ27លោកុត្តរៈ8អ
ចឹងអស់មកស្លាយណាញោមសិតតែចេះស្លាយត្រូវទាំងអស់តទៀតតើអសោភណៈចិត្តប៉ុន្មានមានហេតុមួយអ្វីខ្លះណែនលើកដៃនឹងហៅទៅតាមក្រោមក្រោមទៀតអ្នកលើកដៃច្រើនណាស់តើបានឆ្លើយញោមនាងទូចចាសបងគុំគុនចាស់នឹងជម្រាបសួរធម្មញាតទាំងអស់អឺសំណួរសួរថាតើអសោភណៈចិត្តប៉ុន្មានមានហេតុមួយអ្វីខ្លះអើខ្ញុំសូមគណាសូមឆ្លើយអសោភណៈចិត្តតែមានហេតុមួយគឺមានចិត្តពីរដួងគុនចាស់គឺមោហៈហេតុមោហៈមូលចិត្តអើពីរដួងអើត្រូវណណាាណាបងគុំណាមោហៈមូលចិត្តពីរដួងមានហេតុមួយគឺមោហៈហេតុណាឆ្លើយត្រូវថារៀនបើឆែកទី3ទៅមុខរួចហើយតើណាការវចរៈចិត្តប្រមាណដួងជាសោមនស្សវេទនាណាអ្នកលើកដៃបន្ទាប់ញោមចន្ទធេនគណទៀននៅក្នុងកាមាវចរៈចិត្ត54នឹងមានកាមសំមនោ18ទៀនដាក់18ដងទៀនកាមសំមនោ18អូត្រឹមត្រូវទៀនអរគុណទៀននៅបតាតែឈានចិត្តប៉ុន្មានជាសោមនស្សវេទនាអ្នកលើកដៃបន្តញោមហែមប្រានណាស់ថ្ងៃគុំលោកម្ចាស់ជម្រាបសួរធម្មញាតឈានចិត្តដែលសោមនស្សវេទនាមាន44ដួងលោកម្ចាស់អីតែមានបឋមឈានចិត្ត11ដួងទុតិយឈានចិត្ត11ដួងតតិយឈានចិត្ត11ដួងនិងចតុតិឈានបឋម11ដួងលោកម្ចាស់11ហ្នឹងរាប់មិនបាន11ចាំចាំតែក្រុមធំធំលោកម្ចាស់គ្រូគណាជួយលោកម្ចាស់គណា11ដួងហ្នឹងរូបាវចរៈកសលបឋមបឋមឈានបាវចរៈវិបាក1ហើយនឹងកិរិយា1 3ដួងហើយនឹង4ផល4ទៀត8ទាំងអស់11លោកម្ចាស់ទៀតអូនេះត្រឹមត្រូវបើតែតែសំណួរបន្តតើកាមជីវ័នមានចិត្តអ្វីខ្លះអ្នកលើកដៃបន្តដល់ញោមកែវមណីអឺអានឹងអត់ចេះហងលោកម្ចាស់ណែញោមលើកដៃជាប់ដឹងទាំងឆ្លើយទាំងពីសំណួរណាដឹងនេះមកតាមលំដាប់កណាអឺសំណួរខ្លះចេះតែសំណួរខ្លះអត់ចេះហងលោកម្ចាស់ហើយចវរហ្នឹងគាត់ខ្ញុំកណាដឹងតើ12ដួងអកុសលហ្នឹងធ្វើចវរអកច័យតែខ្ញុំកណាដឹងអីទៀតផងចេះតែប៉ុណ្្នឹងចូលនៅសាមនោះហ្នឹងມັນធ្វើចវរអកច័យដែរអាមហាទៅជាសាមនោះនៅក្នុងតាមសាវបណ្ណចិត្ត24នោះមានអា
មហាកសាលោអូនមនីនឹងក៏ធ្វើជាវិញ្ញាកិច្ចដែរហើយនឹងមហាកិរិយាបើមហាវិបាក4អើបើមហាវិបាកធ្វើកិច្ច4ហ្នឹងមកពីអូនមនីអត់ទាន់រៀនចិត្តបានចឹងអាចបងមករងរងមិនឃើញទេតាអត់អីហើយអ្នកផ្សេងជួយមករងជួយចឹងមករងឆ្លើយវិញហើយជួយបាទក្នុងអាកសលកិរិយាអហេតុកនៅក្នុងខសេតបត្តិចិត្តមួយទៅធ្វើជាម្នាក់កិច្ចណា12 10កិរិយា9លោកបតរចិត្ត8លោកចាស់គ្រូទាំងអស់ម៉ាន26ហ្នឹង26ហ្នឹងតកសល9ហកតកិរិយា9លោកកតរៈ8ត្រឹមត្រូវចឹងចូលសំណួរបន្ទាប់ណាសំណួរបន្ទាប់ចឹងចាំលើកដៃថ្មីណាញាតិញោមដែលចង់ឆ្លើយលើកដៃថ្មីថ្មីអ្នកឆ្លើយចាស់លើកដាក់ដៃចុះសិនតើអសោភណចិត្តមានសោមនស្សវេទនាប្រមាណដួងមករំលឹកទៅមេដែលសំណួរខ្លះវាពាក់ព័ន្ធមេរៀនដែលយើងត្រូវរៀនទៅខាងមុខណាយើងចេះរាប់មានន័យថារៀនទៅមុខយើងចេះអើមើលអ្នកលើកដៃហើយអ្នកថ្មីម្ដងញោមទឹមចនៈករណាសូមនមស្ការព្រមចាស់ជម្រាបសួរលោកគ្រូប្រធានសំញាតអសោបណៈចិត្តសាអឺអសោបណៈចិត្តមានសោមនោវេទនាដួងក្នុងអសោបណៈចិត្តមានវេទនានៅក្នុងអកុសលចិត្ត12កាមសោបណៈ24ទាំងអស់មាន36លោកម្ចាស់ញោមមើលសំណួរម្ដងទៀតអសោភណចិត្តណាអសោភណចិត្តអសោភណចិត្តសោភណចិត្តមានបានដូចអសោភណចិត្តមានតែទួងឯងចណាមាន4ដួងលោកម្ចាស់ក៏មើលក្នុងអកុសលចិត្ត12មាន4ដួង6អូន6អហេតកចិត្តមាន2ដួងលោកម្ចាស់ទាំងអស់6ដួងកណាហ្នឹងហើយតើអរគុណបាទតើ6មាន6ណាត្រូវហើយមិញវាច្រឡំមើលសំណួរអត់ច្បាស់សំណួរបន្តតើអសោភណៈវិបាកមានចិត្តប្រមាណដួងជាឧបេក្ខាវេទនាអសោវិបាកមើលស្ដាប់សំណួរម្ដងទៀតណាអសោវិអសោភណៈវិបាកមានចិត្តប្រមាណដួងជាឧបេក្ខាវេទនាញោមរឿយសុខអេង
ណាខ្លាំងគុំលោកម្ចាស់ព្រោះអសោបញ្ញចិត្តវិមាមាន14ដួងវាមាននៅក្នុងអហិតកៈចិត្ត14ដួងលោកម្ចាស់ព្រោះមាន14ត្រូវហើយញាតិញោមមាន15មានជាអត់ត្រូវដូចជាត្រូវហើយចក្រមាន12ជាអត់សាល72ទៀតហ្នឹងទេតែមាន12ដួងអបេខាវេទនីអអអអសោណវិបាកមាន12ដួងលោកម្ចាស់បណាកតិយាខែ1អស់ហើយលោកម្ចាស់មាននៅក្នុងអហេតកៈហ្នឹងកុសល6និងវិបាក6ទាំងអស់12មាន12អូនហេងក្នុងវិបាកទេអត់មានអកុសលចិត្តទេអូនហេងផ្លេចមិនខ្ញុំផ្លេចខ្ញុំផ្លេចដែរកណាហាប់តាំងពីអកុសលចិត្ត12ណែសូត្រតាមកតាសំណុកតើកាមាវិរៈចិត្តប្រមាណដួងដែលមិនមានហេតុប្រកបញោមស្រីរតខេងស្រីរតអសាវនៈចិត្តប្រមាណដួងមិនមានហេតុប្រកបញោមខេងស្រីរតអានអ្នកដែលអត់ចេះសំណួរដាក់ដែរបាញ់ខ្ញុំលោកម្ចាស់អតើកាមាវិជ្ជរៈចិត្តមានចិត្តប៉ុន្មានដួងដែលมันមានហេតុប្រកបមាន18ដួងលោកម្ចាស់អត្រាំត្រូវតើកាមាវិរៈចិត្តប្រមាណដួងធ្វើកិច្ចបាន4ជើញោមស៊ីហ្វូកណាលក្ខណៈសង្គមរបស់ចស្រូតើចង់មកវិជ្ជរចិត្តប៉ុន្មានដួងធ្វើទឹកបាន4កម្មវិជ្ជរដែលធ្វើទឹកបាន4មានមហាវិបាកចិត្ត8ដួងលោកចាំមានតែ8ដួងហើយមហាវិបាកចិត្ត8ដួងធ្វើទឹកដួងហ្នឹងហើយត្រាំត្រូវហើយមានសំណួរបន្តតើកាមាវិរៈចិត្តប៉ុន្មានដួងធ្វើកិច្ចបាន2មើលអ្នកបន្តញោមហែមចម្រើនកណាលោកម្ចាស់មាន2ដួងលោកម្ចាស់នៅក្នុងអហេតុកៈចិត្តណា2ដួងអាចរកបានទេដួងណាធ្វើកិច្ច2នៅក្នុងមនោទ្វារាវចនៈចិត្ត1ដួងធ្វើកិច្ច2ហើយនៅក្នុងសមនោសន្តិរណៈ1ដួងលោកម្ចាស់ធ្វើតតិលំពណៈនិងសន្តិរណៈកិច្ចហើយមនោទ្វារាវចនៈចិត្តនឹងធ្វើវុតថាវណៈកិច្ច1អវចនៈកិច្ច1លោកម្ចាស់គ្រូតសាធុហើយអត់អ្នកចេះស្រានដែរឆ្លើយត្រូវទាំងអស់សំណួរបន្តណាអញ្ចឹងញាតិញោមលើកដៃសាថ្មីព្រោះនេះស្លាយថ្មីតើអសោបនៈចិត្តមានចិត្តប៉ុន្មានធ្វើកិច្ចបានតែ1
ក្នុងអសោភណៈចិត្ត30ហ្នឹងមានចិត្តអ្វីខ្លះដែលធ្វើកិច្ចបានតែមួយខ្ញុំវុចគីណាខ្ញុំលើកដៃសាថ្មីលោកចាស់គ្រូកណាអើយសូមឆ្លើយថាមាន37រួមលោកចាស់គ្រូធ្វើកិច្ចបាន1ហ្នឹងគឺទ្វិបញ្ចវិញ្ញាណ10ធ្វើកិច្ចបាន5មនោធាតុ3ហ្នឹងអត់ទ្វិបញ្ចវិញ្ញាណ10ហ្នឹងធ្វើកិច្ចមួយមួយរៀងខ្លួនលោកចាស់គ្រូទាំងអស់មាន42ទួងធ្វើកិច្ចបានតែមួយហ្នឹងមានតែពីរទួងមិញកណ្ណាច្រឡំទៅរាប់កិច្ចវិញអើបងវិញគឺក្នុងអត្តមានតែ42ទួងពីបញ្ចបងវិញទៅកន្លែងហ្នឹង36ទួងថាបងឥឡូវខ្ញុំកាត់ខុសឲ្យត្រូវនេះអឺទ្វិបញ្ចវិញ្ញាណហ្នឹងវាធ្វើកិច្ចតែមួយមួយរៀងខ្លួនទេហ្នឹងហ៎អាហ្នឹងមិនកិច្ចមួយត្រូវអត់ទេញោមអាត្មាសួរតែចិត្តបង30ទេញោមអត់សោកចិត្តប៉ុន្តែសួរអាកាច់បានមួយតាបងមួយគេឋានៈចិត្តឥឡូវអាបងមួយគេចាតួក្នុងអក្សរចិត្ត12ហើយនឹងហេតុកៈចិត្ត14មកអ៊ំចាអូយកណាគិតទៅដល់ណាចឹងចិត្តណា40ណាវាលើសទៅសម្រាប់30ដងសោះហ្នឹងឥឡូវកណាសូមគិតដល់ទៀតមានហើយអក្សរចិត្ត12អីទ្វិបញ្ចវិញ្ញាណ10 12បូកនឹង10ហើយនឹងមនោធាត3អឺហសិតបាតចិត្ត127ដួងទាំងអស់បង22 26បងវិទីខ្ញុំ22 3 25 26លោកចាស់គ្រូអូកណារត់ដល់ហ្នឹងអត់ណៃឡើង50ដួងបងគាត់តែចិត្តធ្វើច្រវងតែកិច្ច1ហ្នឹង55ដួងហើយមែនទេមិញខ្ញុំច្រឡំរាប់ទាំងអស់លោកចាស់គ្រូហៅចាស់ដែរដែលសួរចិត្ត1ខ្ញុំចាស់កណាគាត់ដល់ស្ដេច1នៅក្នុងចង្វាក់ហ្នឹង55ដួងហ្នឹងបងខ្ញុំចាស់ណាខ្ញុំអត់កាន់ខ្ញុំចាស់បងគាត់គង់26ដួងខ្ញុំគួរតែដាក់ដួងតែបងខ្ញុំចាស់កណាសូមឱកាស26ដួងហ្នឹងគួរតែដាក់ការបងអាកសោះចិត្តនឹងមាន12ដួងអញ្ចឹងគួរដាក់អញ្ចឹងដែរមិនចាំទាំងអស់ខ្ញុំចាស់សរុបតាលេអញ្ចឹងដល់ពេលថ្ងៃក្រោយអត់ចាំទេខ្ញុំចាស់លោកចាស់អត់ទេដូចបងលៀងថាមែនណាលោកចាស់ព្រោះអីដូចថាថ្ងៃក្រោយលែងចាំហ្នឹងក៏មិនចាស់បានដល់ពេលហ្នឹងហើយមិនទៅសេខ្លួនឯងទៅតែឲ្យលោកទៅសេនាំហត់បាយលោកឯងតែខ្លួនឯងទុកតែអត់ទាន់ទេលោកគ្រូកាត់ផងស្នាក់ផងសរសេរផងទៀតអត់ទាន់លោកគ្រូអញ្ចឹងដល់លោកគ្រូពង្រៀនយឺតយឺតជាងហ្នឹងបន្តិចអញ្ចឹងអត់ទាន់ទេព្រោះអីគាត់នេះអត់ចេះគាត់អត់ដឹងទេលោកគ្រូលោកចាស់អញ្ចឹងយកដីសារនេះយើងក៏ដែររំលឹកខ្លីៗសិនទេដែលចូលមេរៀនរាប់ចំនួនស៊ីជម្រៅគឺក្នុងមេរៀនហ្មងណាអញ្ចឹងដល់រៀនក្នុងមេរៀនទៅខ្ញុំចេះអស់ហើយនេះក៏រំលឹកសាកល្បងតាមិនតាន់ភ័យខ្លាចអត់ចេះហើយភ័យមែនហើយម៉េចលោកគ្រូភ័យចង្វល់ហ្នឹងអត់ចេះសោះញ័រដៃញ័រជើង
បានភ័យមេរៀនតិចតិចចេះតែចេះកន្លែងហ្នឹងតិចហ្នឹងហើយតិចមិនសកែតិចមនេះមើលទិញឈ្មោះព្រោះវត្តនាលែងភ័យហើយអូនកែមនេះមិនថា26ដួងនឹងអត់ដឹងអីខ្លះមែនអូនចាបងចាចង់និយាយថាមិនមែនតាហ្នឹងទេបងអឺសំណួរផ្សេងផ្សេងទៀតក៏ចឹងដែរអត់ដឹងថាអីខ្លះអញ្ចឹងហ៎បងតែលើអត់អីទេបងអឺអត់ចេះសិននៅបាទចេះសិននៅតិចទៀតចេះអស់ហើយតិចទៀតចេះហើយលោកគ្រូគាត់សន្យាហើយណ៎ឥឡូវអាស្មានសរុបឡើងវិញកន្លែងហ្នឹងគឺដើម្បីស្រួលគិតគឺយើងគិតកិច្ចមួយយើងគិតថាណាកិច្ចច្រើនទៅដកកិច្ចច្រើនមករាប់ទាំងអស់យកតែម្ដងរាប់ឲ្យចិត្តនៅក្នុងអាសវនៈ30ច្រើនមានតែកិច្ច5និងកិច្ច2មានតែប៉ុណ្្នឹងឯងអញ្ចឹងកិច្ច5មាន2កិច្ច2មាន2ដកតែប៉ុណ្្នឹងក្រៅប្រមាណកិច្ច1ទាំងអស់អញ្ចឹងដកតែ4 36យកតែម្ដងហើយនៅក្នុងចិត្តណាចិត្តណាចាំយើងទៅរៀនលម្អិតថែមទៀតញាតិញោមដែលអត់ទាន់ចេះណាអត់កុំចំណាអត់មានគិតឃើញអាផ្លូវស្រួលហ្នឹងសោះគិតផ្លូវកាត់ណាកុំគិតផ្លូវវែងឆ្ងាយពេកវាយូរហ្នឹងតោះឡើងតាទៀតតាសាបនៈចិត្តប្រមាណដួងធ្វើជាវណ្ណកិច្ចផ្លេចហៅឈ្មោះញោមណាញោមហៈវន្ធោវន្ធោកណាសូមនមស្ការថ្វាយគំលោកម្ចាស់គ្រូកណាសូមឆ្លើយសួរឆ្លើយសំណួរតើសោភណចិត្តប៉ុន្មានដួងធ្វើជាវណ្ណកិច្ចមាននៅក្នុងកម្មសោភណៈហ្នឹងក្នុងមហាកុសល8មហាកិយា8 16 16នៅក្នុងមហាកតៈកុសល9មហាកតកិយា9ទៀត18 18 16អស់4 4 34ថែមលោកកតរៈ8ទៀត42ដួងលោកម្ចាស់គ្រូទៀនអរគុណអរគុណទៀនណាយ42អូខេត្រឹមត្រូវហើយណា42ដួងនេះនេះញោមសិតបកាយបកាយច្រើនតើតើទៀតតើកាមាវិរៈចិត្តប្រមាណដួងដែលកើតក្រៅទ្វារញោមសេហ្វូតាមការប្រជុំតើកាមាវិរៈចិត្តប្រមាណឆ្លួងដែលតត្រៃជ្រាកម្មវចរៈសុបតត្រៃជ្រាមានមាន10ដួងនឹងចាស់គឺមហាវិបាកសុប8និងឧបេក្ខាសំសីរណៈ2បាទសន្តុប1ម៉ៃត្រៃ10ដួងនៅបន្តតើកាមរៈចិត្តប្រមាណដួងកើតបានតែទ្វារ1ខ្ញុំចន្ទថេនប
កណាកំចាស់គឺទ្វិបញ្ចវិញ្ញាណចិត្តដល់ទេមានតែប៉ុណ្្នឹងទេត្រូវ36យល់ឃើញប៉ុណ្ណឹងទាំងអស់36ដួសមកអង្គ36ណាខ្លះយកមកច្បាស់ដែរទៀតកម្មវិជ្ជារតកម្មវិជ្ជាប្រមាណទៅកម្មតាម36មិនត្រូវហើយក្មួយពួកអីរាប់តកម្មកម្មាវចរៈតកម្មាវចរៈចិត្តតារាប់ចិត្តទាំងអស់មិន36រាប់ចិត្តទាំងអស់មិនណា26ទៀតតាមាវចរៈចិត្តនេះគឺស្ដាប់រួមទេមានតែទ្វីបញ្ចវិញ្ញាណដើមទេអត់សូវហើយគឺកម្មទ្វីបញ្ចវិញ្ញាណ10ដួងត្រូវហើយលោកម្ចាស់គ្រូកណាឆ្ងល់កន្លែងហ្នឹងបងបងគាត់ថាមានមនុស្សធាតុ3ទៀតដែរតែកើតតាមមនុស្សធាតុ3កើតក៏កើតតាមទ្វារមួយដែរលោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូធាតុ5ដែរមានទ្វារមួយណាធាតុ5ធាតុ5ទ្វារ5ទេបងមករងហើយចឹងអញ្ចឹងមិនបងមកកន្លែងគាត់ថាអាមនុស្សធាតុ3ហ្នឹងក៏នេះដែរតាមទ្វារមួយដែរថាអញ្ចឹងប៉ុន្តែលោកគ្រូសួរទ្វារមួយសតតានេះបងនេះយកទ្វារមួយសតចាកណ្ដាលយល់ឃើញតែដាប់ដួងដែរតែបងមកគង់ក៏ថាមានមនុស្សធាតុ3ទៀតតែកែមិនបដូរឲ្យបងអារងឥឡូវក៏ដូរឲ្យដូរវិញហ៎ចាខ្ញុំអត់បានចូលកណ្ដាលសំខាន់អរគុណគ្រូក៏បញ្ជាក់ដែរកណ្ដាលអត់សូវច្បាស់ទេក៏កណ្ដាលនេះកណ្ដាលអត់ថាធ្លាប់រៀនទេកូនចាស់តើអត់ចាំទេអញ្ចឹងកាត់បានវាមួយនឹងមាន10ដួងគឺទ្វីបញ្ញាណ10ក្នុងកាមវិជ្ជាចិត្តហើយចិត្តដែលកាត់បានទ្វី5ហ្នឹងមិនឆ្លើយហើយមនុស្សធាតុ3អញ្ចឹងមិនសួរធាតុទេដាក់យកមកឆ្លើយហើយផាត់មករងកំតន់ឆ្លើយនេះចេះគេអស់ទៅឲ្យអ្នកក្រោយក្រោយឆ្លើយបានចាស់គ្រូមករងបិទលេងឲ្យឆ្លើយអរងចេះឡើងយកឆ្លើយយកចេះគេឡើងចេះអស់ហើយអរងអត់ចេះអត់ចេះបានឆ្លើយត្រូវច្រើនអឺបាទតើវិបាកលាក់ខ្លាំងលាក់ខ្លួនហ្នឹងចាស់គ្រូលាក់ខ្លួនតើវិបាកកជាតិមានចិត្តអ្វីខ្លះអឺអ្នកចាស់ចាស់តាដៃចោះសិនលើមកច្រឡំដែរដែរលោកគ្រូលោកគ្រូអឹមលោកម្ចាស់សួរនឹងសួរចិត្តតាំង89ណែមែនលោកម្ចាស់ហ្នឹងហើយឡើយនេះសួរចិត្តទាំងអស់ហើយអត់បច្ចេកកាបណាច្រើនខ្ញុំអូខេខ្ញុំកណាចេះដែរអីខ្ញុំបានលើកដៃចឹងចេះហើយខ្ញុំកែវនេះឆ្លើយចឹងចេះឆ្លើយកណាលោកម្ចាស់អឺ89ដួងវិបាកជាតិបានថាគឺអឹមចិត្តដែលជាវិបាកអញ្ចឹងចិត្តដែលជាវិបាកខ្ញុំមានតារាងគឺមានអកុសលវិបាកចិត្ត7អឺអហេតុកកុសលវិបាកចិត្ត8អឹមមហាវិបាកចិត្ត8ហើយរូបាវចរៈវិបាកចិត្ត5
អរូបាវចរៈវិបាកចិត្ត4ប៉ុណ្ណឹងលោកម្ចាស់ប៉ុណ្ណឹងតែលោកកតរៈអត់មានទេនៅលោកកតរៈវិបាកបងចិត្តអូនលោកកតរៈផលផលជាវិបាកដែរលោកគ្រូតាណាអញ្ចឹងមានអឺមអឺសោតតាហ្នឹងឯងផលហ្នឹងមាន5 5 5មាន20ទៀតលោកម្ចាស់ផលជាវិបាកកាលណាអញ្ចឹង20ទៀតនៅក្នុងលោកកតរៈចិត្តសរុបទាំងអស់មែនអឺអត់ដឹងហងលោកម្ចាស់36 36 7 8 15 15 15 និង8អឺ23 23និង5 28 23និង4 28និង4 32 32និង20ទៀត52លោកម្ចាស់52ដួងដែលជាដែលមានវិបាកជាតិដែលជាដែលមានជាតិជាវិបាកដូចអត់ត្រូវ6អា3ត្រូវ6ឬ52 6ឬ52ត្រូវហើយវិបាក2ត្រូវហើយបងហា36ឬ52ត្រូវយេខ្ញុំចេះ1អូយសប្បាយចិត្តអូ52ត្រូវ36បង32បងមនីឆ្លើយច្បាស់ដូចមើលសិភៅ28មើលសិភៅមែនមើលតារាងចិត្តតាតាទៀតតាកិរិយាជាតិមានចិត្តអ្វីខ្លះអឺញោមនិយាយម៉ាចម្ដងហ្នឹងឯងអ្នកថ្មីថ្មីតើឆ្លើយយើលើកដៃទុកអាកោមិនឆ្លើយតាលោកម្ចាស់ចេះញោមនិយាយម៉ាចកិរិយាចិត្តហ្នឹងមាន20លោកម្ចាស់មានអីខ្លះរាប់តិចមែនមានមហាកិរិយា8អហេតុអហេតុកកិរិយា3និងមគ្គ9មគ្គ9មគ្គកិរិយាលោកម្ចាស់មានមគ្គកិរិយាដែរអឺមហាកតៈលោកម្ចាស់ហ្នឹងហើយមានមហាកតៈកិរិយាបើសំណួរបន្តលោកយៈកុសលមានចិត្តប្រមាណដួងអ្វីខ្លះខ្ញុំជនហេងណាសូមឱកាសឆ្លើយលោកយៈកុសលមានចិត្ត37ដួងបើរាប់ទាំងលោកកត្រាចាស់គ្រូមានមហាកុសលចិត្ត8ដួងរូបាវចរៈកុសល5ដួងអរូបាវចរៈកុសលចិត្ត4ដួងលោកកត្រាចិត្ត4ដួងទៀតចាស់ក្រោទាំងអស់37ទេលោកកតរៈហ្នឹងមិនមែនលោកកៃទេបងអញ្ចឹងបើសិនជាអត់រាប់លោកកតរៈអញ្ចឹងមានតែ3 33ទេចាស់លោកម្ចាស់គ្រូដាក់នៅហ្នឹងហើយតើអូន17ដាក់លោកម្ចាស់គ្រូដាក់សនុចឡាយនៅហ្នឹងហើយចឡាយនៅហ្នឹងហើយអត់មើលបងហេងអត់បានមើលផងហើយចាស់ក្រោយហ្នឹងហើយមាន17លោកយៈណាលោកយៈកសលមហាកសល8មហាកតៈកសល9អត់តា
ទៅទៀតតើអបនាជីវ័នមានចិត្តប្រមាណដងអ្វីខ្លះអង្គណាឆ្លើយទៀតក៏បានដែរចាស់ក្រើអស់ខ្សែខ្លែអបមនាណាជីវ័នមាន26ចាស់ក្រើអីខ្លះអឺមហកតកសល9មហកតកិរិយា9ហើយនឹងមហាកសល8មហាកសល8មហាកិរិយា8ណែណែបងអបណាជីវ័នដែរជីវ័នយោតកសលកិយាលោកតរៈកសលកិយាចក្រលោកតរៈ8លោកតរៈ8ទៀតទាំងអស់26ណែណែអេឈានសោម្ដងមួយទៀតចក្រឈានសោម្ដងមានប៉ុន្មានដួងឈានសោម្ដងមាន18 44ដួង44ដួងអមអមមាន40ច្រឡំចាស់ក្រើសេន44អេសំណួរហ្នឹងដូចសួរខាងលើម្ដងគេសួរសួរលោកលោកម្ចាស់ក្រូពីសំណួរក្រោមដូចសួរហើយលោកម្ចាស់ក្រូហ្នឹងហើយនេះអឺកាមអបណាជីវ័នដូចសួរហើយដែរលោកបើចឹងជីវ័នសួរហើយទេណាទៀតអបណាជីវ័នក៏ហើយដែរលោកម្ចាស់ក្រូអាលោកមិនទេចឹងលោកម្ចាស់គ្រូអបណាជីវ័នបានលេខណាជីវ័នក៏សួរហើយគាត់លោកម្ចាស់ដងលោកវសាទៀតអឺសូមអភ័យទោសអបណាជីវ័នមានន័យថាចិត្តស្ងប់ដើម្បីឡើងអង្គឈានមែនលោកម្ចាស់គ្រូអបណាជីវ័នប្រែទៅចិត្តណែនសុខចិត្តណែនសុខណែគណាអរគុណចិត្តមកសម្រាប់អង្គឈានសម្រាប់ឡើងឈានមែនលោកម្ចាស់មែនសម្រាប់ឡើងឈានជាចិត្តនឹងជាឈាននឹងតែម្ដងឈានតែបានចិត្តនឹងគឺបានឈានហ្នឹងហើយអូខេលោកម្ចាស់យល់ហើយអញ្ចឹងយើងរំលឹកមេរៀនចិត្ត89ដងសង្ខេបចាប់ប៉ុណ្ណឹងតទៅរំលឹកចេតសិកបរមត្តតិចាស់ខ្ញុំថាញាតិញោមសំណួរចិត្តរៀងច្រើនជាងគេដោយសារមេរៀនដែលយើងត្រូវរៀនចិត្តច្រើនរៀនច្រើនជាងគេតែចិត្តទៅចាំទេលោកចាស់ហើយជួយចិត្តសឹកបងម៉ាក់រងលោម្ដងទៀតបាយលើបងម៉ាក់រងតលោមួយម៉ាត់ទៀតបាយយ៉ាប់មកតែញោមតាន់ទៀតផងនេះរំលឹកមេរៀនចេតសិកតើចេតសិកមានលក្ខណៈដូចម្ដេចចេតសិកចាប់ហៅឈ្មោះសិនអញ្ចឹងញាតិញោមឆ្លើយអស់ញោមមករងឆ្លើយទៀតហើយញោមចាប់មិញលៀងហ្នឹងហើយឈ្មោះថ្មីថ្មីមកកណាទីនចេតសិកមានលក្ខណៈប្រកបជាមួយនឹងចិត្តទៀតចិត្តតែតែចិត្តសឹកតែតែប្រកបសម្ពយុទ្ធជាមួយនឹងចិត្តទៀតមានលក្ខណៈហ្នឹងហើយប្រកបនឹងចិត្តឬក៏ស្ដាយអាស្រ័យអាស្រ័យនឹងចិត្តជាលក្ខណៈទៀតកណាខ្លាយអត់ចំលីសំទុកសាទុកទៅទៀតតតនិសិតលក្ខណៈ
និសិតអន្តរអាស្រ័យណាទៀតតើទៀតតើចេតសិកមានប្រមាណប្រភេទធំធំញោមចំពោះចូលចេតសិកមានអ្នកចេះច្រើនលើកដៃថ្មីគុណចាស់ចេតសិកមាន3ប្រភេទធំធំគុណចាស់អីគេខ្លះគឺអញ្ញសមាណាចេតសិក13អកុសលចេតសិក14និងសោភណៈចេតសិក25នឹងណាសំណួរនេះអត់សួរអីខ្លះផងសួរតែប្រហែលពេទ្យធំធំដែរអញ្ចឹងបានយកអត់តត្រូវហ្នឹងជុំលាគឺចឹងអរគុណបីហ្នឹងបានតែដឹងហើយបីសំណួរបន្តតើសព្វចិត្តសាធារណៈប្រកបនឹងចិត្តបានប្រហែលអាញោមញោមអីគេសៃសៃលៀងអីអង្គសៃលៀងកណាថ្វាយអង្គមនឹងចាំអើជំរាបសួរបងប្អូនទាំងអស់គ្នាអេកងហាក់លោកចាំមិនធ្វើថាម៉េចមិនលោកចាំសិស្សបច្ចិត្រសាធារណៈប្រកបនឹងចិត្តបានប្រមាណអើកណាលោកចាំអឺសព្វចិត្តសាធារណៈចេតសិកសព្វចិត្តសាធារណៈចេតសិកប្រកបបាន789ឬ121លោកចាស់បាទនឹងងាយឆ្លើយត្រូវតែម្ដងនៅតតអតិតកៈចេតសិកប្រកបនឹងចិត្តបានប្រមាណពីតកៈកណាវិតកៈចេតសិកប្រកបក្នុងចិត្តបាន55ដួងលោកចាស់ដូចណាឆ្លើយប៉ុណ្ណឹងសិនខ្ញុំបាត់មញូតចាស់ຕົកអ្នកផ្សេងម្ដងកណាលោកចាស់កណាស្វែងគុំលាលោកចាស់ជំរាបលាបងប្អូនទាំងអស់គ្នាបានឆ្លើយលេងវាយយកពីសំណួរហ្មងអាតាទេញោមអវិរិយៈចិត្តសកបកំចិត្តបានប្រមាណញោមឆែវណ្ណីឆែវណ្ណីសិស្សលេខបាន100ពិន្ទុដែរថ្នាក់រូបអត់លើមាត់ញោមឆែវណ្ណីខ្ញុំឆ្លាតអតិរជាចេតសិកប្រកបជាមួយចិត្តបាន73ដួងលោកចាស់3ដួងអេនេះបារងឆ្លើយចំនួនហើយ73ឬ105នៅបតបដែលឆន្ទៈប្រកបចិត្តបានប្រមាណញោមស្រីម៉ៅនេះមានឈ្មោះថ្មីស្រីម៉ៅកណាសុំនមស្ការលោកចាស់គ្រូនិងសូមគោរពដល់លោកគ្រូក៏ដូចជាជំរាបសួរដល់បងប្អូនធម្មញាតិទាំងអស់ទៀតអឺសំនូតាឆន្ទៈចិត្តសឹកប្រកបក្នុងចិត្តបានប៉ុន្មានដួងខ្ញុំកណាសូមឆ្លើយថាបាន69ដួងដោយសង្ខេបឬដោយពុះស្ដាម101ដួងទៀតខ្ញុំកណាសូមអរព្រគុណ901មហាចិត្តសឹកតាទៀតមហាចិត្តសឹកប្រកបនឹងអកុសលចិត្តបានប៉ុន្មានញោមពីរដួងញោមកណាមិនតាន់ហៅឆ្លើយលឿនមុនម៉េចបានញោចាំហៅចាំឆ្លើយបាទ
ក្រខាងហើយមករងមករងថាអត់ចេះម្ដងទៀតបងមនីវាយណាតែស្ងៀមបាន12ដួងលោកចាស់កាត់អក្សរចិត្តបាន12ត្រូវអត់មានអ្នកឆ្លាតអត់តាមអានហៅចាស់ណាអញ្ចឹងទៅបានដាក់12ទៅម្ដងតាញាតិញោមអត់លើកដៃកុំឆ្លើយចាំថ្មហៅអាតើថៃតកចិត្តសឹកប្រកបនឹងអក្សរចិត្តបានប្រមាណដួងញោមសុជាឈ្មោះសុជាគណៈថ្វាយអង្គមលោកម្ចាស់គ្រូគណៈសូមឆ្លើយថាអថៃតុកចេតសិកនឹងប្រកបក្នុងអកុសលចិត្តបាន5ដួងលោកម្ចាស់ដួងអូខេជាអសង្ខារឬសសង្ខាជាសសង្ខារិកាំងលោកម្ចាស់គ្រូអណាក្នុងលោភៈមាន4ដួងនៅក្នុងតោសមលចិត្តដួងទី1ដួងទី2លោកម្ចាស់ម្ដួងអសន្ធិក្រានអកតែគុំលៀនលំចាតាវេរតិចេតសិកប្រកបនឹងចិត្តបានប៉ុន្មានញោមមកហៅអ្នកថ្មីថ្មីខ្លះឈ្មោះញោមសាយជេងណាណាមសការលោកចាស់គ្រូញោមទួបងប្អូនទាំងអស់គ្នាលោកចាស់គ្រូវេរតិចេតសិកប្រកបក្នុងចិត្តបាន16ដួងលោកចាស់16រាប់បានទេ16ហ្នឹង16ក្នុងមហាកសល8លោកតរៈ8បាទទៅត្រែសំណួរអត់ឲ្យរាប់មកផ្សាកមើលឃើញលោកចាំតលេខតើឥឡូវអ្នកលើកដៃស្អាតអរគុណអូថ្មីអានេះចិត្តសឹកឆ្អិនណាយ៉ាគ្រូម្នាក់ម្នាក់ទៅរៀន3ថ្នាក់អីអឺចេះឆានណាស់ចឹងចាស់ក្រោកណាដែលបានរៀនម្ដងឯងចាស់ក្រោណាងចឹងទុកឱកាសឲ្យញោមជន់ហេងជួយឆ្លើយបានច្រើនចឹងណាងឯងចឹងញាតញោមបកែបកែតែសួរចឹងមិនដឹងថាសបោអ្នកចេះតើអបមញ្ញាចិត្តសឹកប្រកបនឹងចិត្តបានប្រមាណអ្នកលើកដៃញោមចន្ទធែនណាកូនចាស់ប្រកបជាមួយចិត្តបាន28ដួងទៀននៅក្នុងមហាកុសល8មហាកិយា8និងរូបាវចរៈចិត្ត12ទៀននៅក្នុងសមណ្ឌលទៀនក៏តាទៀតតានិអនិយតចិត្តសឹកអនិយតយោគីចិត្តសឹកមានប៉ុន្មានអ្វីខ្លះញោមណែញោមគ្រីចន្ទាប្រៃវើចាជំរាបចាជំរាបសួរប្រគុណចាស់និងបងប្អូនញាតិធម៌របស់អនិយតយោគីចិត្តសឹកមានចិត្តសឹក11ដែរគុណអីខ្លះ11ហ្នឹងគឺមានមេនះអេសាមិឆារយៈបច្ចៈភិណមិទ្ធៈហើយ
តាមចារ្យអឺបាទ5 8ទៀតអីដល់បាទ6 6មើលមកចារ្យសាមិចារ្យទៅចាក់អឺថេណមិត្តភ័ក្ដិបាន5 5នៅ3នៅ6 6ទៀតគឺនៅ6ទៀតនៅប្រមួយទៀតអត់ចាំផងនេះគុណមីងនៅក្នុងថៃណាក់ហ្នឹងមានថៃណាក់មានមិត្តភ័ក្ដិដែរមីងអញ្ចឹងវាបាន6បាន6នៅខ្វះ5នៅខ្វះ5ទៀតចាមានពីរតិហើយនឹងអបមញ្ញា2អូចានៅវិរតិ3វិរតិ3មានទេសៈ3នឹងអបបញ្ញា2ទៀតទេសៈ2ទៀត5នេះគុណអញ្ចឹងនឹងកណាចាំទៅ11ចិត្តសាបាទណៃអេសាមច្ឆរិយៈកកជ្ជៈលោកយៈវិរតិ3អបមញ្ញា2មេនៈថៃណមធៈកណានិគុណចាអរគុណចាសំណួរនេះទូបញ្ចប់ទៅហើយមួយស្លាយនេះដល់មកហើយ3សំណួរទៀតតាមមហកតចិត្ត27មានចេតសិកប្រកបប្រមាណអ្វីខ្លះញោមអ្នកតាមមានចិត្តសាស្ត្រញោមមករងឆ្លើយបាទចាំមិនលោកចាស់កណាចាំមិនដូចមានមហកតាមាន30ចិត្តចាស់លោកមកចាំវាវិរតិ3តាមមែន3535អត់ត្រូវចាំមិនលោកចាស់ចិត្តសាស្ត្រវិរតិចាំអត់អស់មែនភ័យឲ្យញោមកៅមនីរស់រឿងហ្នឹងចាំនិយាយលេងមួយបងទៅនិយាយលេងមួយបងមករងទៅហ្នឹងញោមអាសំណួរអកសលចេតសិក12មានចេតសិកបកប្រមាណវៃខ្លះអឺមកឆ្លើយអ្នកគ្នាក៏បានដែរចិត្តប្រហែលអូនឹងខ្ញុំចេះដែរលោកចាស់សោចិត្ត12ហ្នឹងមាន21ដល់ម្នាក់ដល់ម្នាក់ដល់ម្នាក់មាន27លោកម្ចាស់គ្រូ27ឲ្យបានត្រូវទេលោកចាស់27 27ទៀតសាក់14លោកចាស់27ហ្នឹងឯងតោះសំណួរចុងក្រោយហេតុកៈ18មានចេតសិកបកប្រមាណអ្វីខ្លះមានតែ7លោកម្ចាស់គ្រូញាក់សមាណាចេតសិក13អត់ទេមានតែមានតែអូមាន12ចេតសិកដកឆន្ទៈចេតសិកវាឆន្ទៈលោកម្ចាស់គ្រូមាន12ចន្លោមអី12ត្រូវអូន12អាតែវិបាកភិក្ខុយាទៀតតោះឥឡូវយើងដល់សាដាម៉ោងយើងរំលឹកអតនចាប់នៅបង្ហាយរូបមួយទៀតនៅរូបនឹងនៅពៀនអញ្ចឹងស្អែកបង្ហាយរូបបន្តិចនឹងនៅពៀនបន្តិចណាចាប់ឲ្យនៅសា3 ស្លាយទៀតចាប់អញ្ចឹងអា
ការរំលឹកមេរៀនរបស់យើងថ្ងៃហ្នឹងមានប្រមាណប៉ុណ្ណឹងណាជាថ្ងៃដំបូងមិនតាន់ចូលសាច់មេរៀនឡើយទេអញ្ចឹងជើញោមកទឹះផ្សាយមេត្តាបញ្ចប់កម្មវិធីសិក្សាសាធុសាធុខ្ញុំប្រកាសណាចាស់គ្រូមុននឹងបញ្ចប់សូមបន្តិចបងសួរយើងចាលោកមុននឹងបញ្ចប់កម្មវិធីចង់សួរបងប្អូនយើងសូមថាម្នាក់ឬពីរអ្នកបានហើយតើមានសំណូមពរអ្វីខ្លះសម្រាប់ថ្នាក់សិក្សាយើងបានចង់ដឹងពីសំណូមពរបងប្អូនយើងណាតើមានសំណូមពរអ្វីចំពោះគ្រូចំពោះសមាគមចំពោះប្រធានថ្នាក់ចំជើងបងប្អូនណាមានសំណូមពរលើកដៃបាទមានទេយើងនឹងបញ្ចប់ខ្ញុំមិនបានធោះបាទសំជើង2នាទីមិនតាខ្ញុំកណាខណៈសំជំនុំពកលោកចាស់គ្រូបរិញ្ញលឿនបានហើយលោកចាស់គ្រូទៅប៉ុណ្ណាអេឈប់ឈប់មករងទៀតហើយចេញបានអ៊ីវ៉ាន់ធោះទៅមករងនៅស្ងៀមបាទកណាសូមមកស្ការថ្វាយអង្គមលោកម្ចាស់សូមជម្រាបសួរលោកគ្រូនិងធម្មមិត្តទាំងអស់កណាសូមសំណូមពរមួយថាអីសុំសួរសនួរមុនចូលរៀនសួរមេរៀនចាស់សួរសនួរឲ្យបានថ្នាក់ពួកអីពេលខ្លះបើចំពោះកណាផ្ទាល់កណាអត់សូវបានរៀននៅទីក្រៅឯលោកម្ចាស់គ្រូដោយសារតែក្នុងជីវិតនឹងវាមានការងារច្រើនអញ្ចឹងទៅហើយឆ្លៀតតែក្នុងពេលរៀននឹងបើដោយថ្នាក់នៃគ្រូណារ៉ុនគាត់សួរសនួរកណាចេះតែក្នុងថ្នាក់នឹងឯងកណាអត់មានពេលមកមើលខាងក្រៅទៅសុំឲ្យមុននឹងចូលរៀនទៅសួរសនួរគ្នាទៅឲ្យបានហើយរាល់ថ្ងៃទៅវាដូចឲ្យសញ្ញាយើងចង់ចាំបានខ្លះលោកម្ចាស់គ្រូកណាចំពោះកណាផ្ទាល់កណាអញ្ចឹងឯងប៉ុន្តែចំពោះធម្មមិត្តទាំងអស់អត់ដឹងថាយ៉ាងម៉េចទេព្រោះវាជីវិតវាខុសគ្នាលោកម្ចាស់គ្រូទៀនសូមអរគុណអរគុណទៀនគ្រប់ដល់ទៀតមិញមិញសំណពសូមឲ្យសួរច្រើនហ្នឹងម្ចាស់គ្រូសួរឬឲ្យកូនសិស្សសួរលោកម្ចាស់គ្រូសួរសនួរដើម្បីឆ្លើយឬក៏គ្នាយើងសួរគ្នាយើងក៏បានលោកគ្រូឲ្យតែគេថាលោកម្ចាស់គ្រូលោកអត់មានពេលសុំតែមួយទេសុំតែមួយសុំម្ចាស់គ្រូឬក៏សុំសិស្សសុំលោកម្ចាស់គ្រូក៏បានលោកគ្រូឲ្យតែបានសួរសនួរនៅក្នុងឲ្យតែបានសួរទៅហើយបានរៀនតែពេលហ្នឹងបានហើយតន់ចង់សុំចាស់គ្រូសួរបានច្រើនគ្រូស្រីសំនួរចាស់គ្រូហើយបងប្អូនយើងមុនចូលរៀនយើងមានពេលកន្លះម៉ោងរំលឹកមេរៀនណាអញ្ចឹងយើងសួរគ្នាសួរទៅវិញទៅមកមុនចូលរៀនកន្លះម៉ោងបាទហើយដល់ពេលមានសំណពលើកដៃបាទបើថាឆ្លើយអត់ចេញទេសូមឲ្យលោកម្ចាស់គ្រូឆ្កឹះបន្តិចបន្តិចតើអាចនឹកឃើញមកវិញបានអញ្ចឹងលោកម្ចាស់គ្រូពូជុងកាលផាំងតែលោកម្ចាស់គ្រូឆ្កឹះមកបន្តិចមកដូចជានឹកឃើញមកវិញអីចឹងធ្លាប់អញ្ចឹងអរគុណអីមិញហ្នឹងហើយអញ្ជើញបងតែមនីចាអរគុណខ្ញុំក៏មានសំណូមពរដូចបងវ៉ាន់ធូចឹងដែរព្រោះអត់សូវមានពេលដូចគ្នាបើឯងសំណូមពរទៅអីដូចគ្នាដែរហ្នឹងបងសូមឲ្យខុសគ្នាដើម្បីប្រាប់ថាបងបានថើបងបានថោខ្ញុំក៏មានកំណត់អញ្ចឹងដែរបងអញ្ចឹងទេខ្លាចតែថាតែមានតែបងបានថោអញ្ចឹងតែខ្ញុំគិតថាកុំសិស្សភិកច្រើនក៏អញ្ចឹងដែរអរគុណជើញអ្នកមិញចិនបានអរគុណបាទ
បាទដូចគ្នាមិនបាច់ខ្ញុំពោឯណាបាទយើងទទួលហើយចានាងនាងខ្ញុំសូមស្វាគមន៍លោកចាស់គ្រូស្នងពោថាខ្ញុំឲ្យលោកចាស់គ្រូពរៀនលឿនពេកពួកខ្ញុំចូលក្រោយអត់គាត់ដឹងថាចាក់នឹងរាប់យ៉ាងមកយ៉ាងមកទេសូមឲ្យចាស់គ្រូបញ្ជូនឲ្យបានច្បាស់គាត់ចាហើយសូមកុំឲ្យលោកគ្រូរៀនលឿនពេកចាសូមអរគុណបាទការធូបម្នាក់មនទីបានហើយអញ្ចឹងអ្នកមិញចិនដាដូចនមិញម៉ារងដែរដូចគ្នាណាសូមចាស់គ្រូបរិណៃយឺតអញ្ចឹងមិញចាស់គ្រូថាប្រហែលជា70ថ្ងៃទៅបរិណៃយឺតអញ្ចឹងអាចឡើងដល់90ថ្ងៃទៅយើងយឺតបាទជើញបងសូរិយាសូមអរគុណលោកគ្រូកណាសូមនមស្ការលោកម្ចាស់កណាក៏ដូចជាបងបងដែរកណាអត់តន់បានជ្រាបច្រើនទេទៀតកណាសូមសរសេរដូចដែលបងមនីមានប្រសាសន៍អញ្ចឹងសម្រាយមកទើបកូនយល់ទៀតចាស់កូនសូមគ្រប់អរគុណទៀតបាទដូចគ្នាមិនបាច់សំណពរទេសំណពរឲ្យផុសគ្នាអញ្ចឹងណាតែយើងស្ដាប់ទៅសំណពរបងប្អូនពាក្យច្រើនគឺបដោតលើម្ចាស់គ្រូតែឥឡូវជូន2នាក់ទៀតតើមានអីសំណពរប្រធានថ្នាក់ហ្នឹងសមាគមតោះចេញជូន2នាក់ទៀតបាទបងប្អូនហ៊ានបញ្ចេញមតិណាបាទកុំខ្លាចកុំបារម្ភសមាគមអត់ធ្វើអីទេតែបងមនីម្ដងទៀតដល់សំជើញបងចាចាលោកគ្រូតាក់តងប្រធានថ្នាក់សូមឲ្យគាត់ជួយមើលមញ្ញូតឲ្យបានល្អផងព្រោះអីកុំឲ្យធ្លាយមញ្ញូតច្រើនតែប៉ុណ្ណឹងឯងអរគុណកុំសុខទេសម្រាប់ថ្នាក់បកណកៈយើងនឹងបើហើយបាទយើងនឹងធ្វើទៀតទេអញ្ចឹងយើងនឹងធ្វើឲ្យបងប្អូនយើងបោះឆ្នោតអត់ចេះទេចំណុចថាអ្នកណាខ្លះគាត់ស្ម័គ្រចិត្តធ្វើជាប្រធានគណៈកុំដាក់គាត់បោះឆ្នោតបាទបងប្អូនប្រយ័ត្នខ្លួនឯងមិនត្រូវទៅបងប្អូនប្រយ័ត្នយុទ្ធខ្លួនឯងមិនត្រូវហើយសូមសិស្សបងទេអំម្នាក់ទៀតបាទតោះមានសំណពរអីលើកដៃបាទលើកដៃអបនខ្លាចធានធ្នាក់មែនបាទធានសំណពរធានធ្នាក់តើអ្នកមិញសុភីចុងក្រោយអញ្ជើញមិញសូមមកសការលោកចាស់គ្រូនិងគោរពលោកគ្រូវតនៈជាទីគោរពសំណពររបស់ខ្ញុំសូមសំណពរលោកម្ចាស់គ្រូត្រង់ពាក្យឥឡូវខ្ញុំកណាសូមចង់ឲ្យលោកចាស់គ្រូអានរឿងយឺតតិចកន្លងមកតាមខ្ញុំឯណាខ្ញុំគិតថាសម្រាប់ខ្ញុំអត់ចេះអញ្ចឹងបល័យលោកចាស់គ្រូដូចញាប់ហើយខ្ញុំកណាស្ដាប់អត់ដែរបានទេសូមសំណពរតាកន្លែងហ្នឹងឯគុណចាស់ហើយក៏សូមអរគុណលោកគ្រូវឌ្ឍនៈខ្ញុំរៀនមកបានដល់ប៉ុណ្នេះរៀនជាមួយលោកចាស់គ្រូបទឆាតទី1ចូលចិត្តចប់បទឆាតទី2ទើបចាប់ផ្ដើមដល់ពេលបទឆាតទី3រៀននេះរៀងបានយល់ដឹងដោយសារលោកគ្រូវឌ្ឍនៈដាក់វិន័យអីរៀងតឹងរឹងមានវិន័យនៅក្នុងថ្នាក់ទៅរៀងខ្លាចលោកគ្រូដល់ពេលទៅក្នុងការសិក្សាហ្នឹងដូចមានអារម្មណ៍ទៅខ្លួនឯងថារៀងដូចចេះដែរដោយសាររៀងប្រយ័ត្នពេលរៀនហ្នឹងគេយកចិត្តទុកដាក់អត់ហ៊ានអាលេះអាឡោះទេបើការរៀនជាមួយលោកម្ចាស់គ្រូភាគមួយនិងភាគពីរហ្នឹងរៀងខ្លួនឯងហ្នឹងរៀងអញ្ញៃអត់មានវិន័យទេអញ្ចឹងក៏សូមអរគុណដល់សមាគមដែលបានដាក់វិន័យនៅក្នុងការសិក្សា
របស់ឧបាសកបាសិកាហ្នឹងខ្ញុំកន្លែងហ្នឹងខ្ញុំសូមគាំទ្រហើយនឹងពេញចិត្តយ៉ាងខ្លាំងហ្មងអរគុណអចឹងអត់អីទេអាត្មាស្ដាប់បានព្រោះសំណួរអកការសំណុំពររបស់ញាតិញោមអាចនឹងមិនដូចគ្នាទាំងអស់ទេការបង្រៀននឹងមិនអាចត្រូវអធិស្ឋានញាតិញោមទាំងអស់គ្នាទេញាតិញោមអ្នកចេះក៏ថារៀងយឺតអ្នកមិនចេះថារៀងលឿនហ្នឹងហើយចឹងអាចនឹងមិនត្រូវតាមអធិស្ឋានរបស់ញាតិញោមបានទាំងអស់គ្នាទេប៉ុន្តែអ្វីដែលអាត្មាជំរុញទៅញាតិញោមវិញបញ្ជាក់ថាកំពឹងទៅលើអាត្មាណាដោយពឹងលើអាត្មាទាំងស្រុងឯណាយកពីអាត្មាអាត្មាឲ្យតែ20ទៅ30%ឯង70%ទៀតលើញោមខ្លួនឯងហ្នឹងហើយអញ្ចឹងអាត្មាបង្ហាញបង្ហាត់បង្ហាញបានត្រឹមសមត្ថភាពត្រឹម30%ចុះអាត្មាថាប៉ុណ្ណឹងឯង70%ទៀតញោមមើលញោមរំលឹកញោមព្យាយាមខ្លួនឯងកុំឲ្យដល់ម៉ោងរៀនអម៉ោង11អម៉ោង12ហើយចាប់ដើមទាញសភៅមកចាប់ម៉ោងរៀនញុកសភៅចូលក្នុងទូបាត់អាត្មាអត់មានលទ្ធភាពទៅយល់ឲ្យញោមយល់ទេដូច្នេះញោមត្រូវព្យាយាមខ្លួនឯងទាំងអស់គ្នាណាហ្នឹងហើយកុំតំតារៀនអត់ចេះបើទៅមកតែពីគ្រូតែម្យ៉ាងអត់បានទេតែញោមមើលដែរហ្នឹងហើយព្យាយាមទាំងអស់គ្នាទៅអាត្មាក៏ព្យាយាមញាតិញោមក៏ជាញាមហ្នឹងហើយអត់អីទេកណាលោកចាស់គ្រូអរគុណលោកចាស់គ្រូកណាអរគុណចាស់គ្រូអញ្ចឹងយើងអស់សំណូមពរឲ្យបងប្អូនទាំងអស់គ្នាក៏ដល់សំគួរនឹងការវេលាដែរសូមអញ្ជើញបងសូយ៉ាដើម្បីនឹងបញ្ចប់កម្មវិធីយ៉ាងនេះសូមអញ្ជើញបងសាធុសាធុសាធុខ្ញុំប្រកាសរណាសូមគ្រប់អរគុណលោកម្ចាស់ហើយក៏សូមខណៈនេះក៏សូមគ្រប់អញ្ជើញលោកគ្រូអ្នកគ្រូព្រមទាំងធម្មញាតលើកហាត់ប្រណមគុំអញ្ជលីបន្ទុនកាយក្រាបថ្វាយបង្គំសូមកម្មាទុបិទកម្មវិធីសិក្សារួចចំពោះប្រគុណប្រពុតប្រគុណព្រះធម៌ប្រគុណព្រះសង្ឃដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតក្រែងយើងខ្ញុំទាំងអស់គ្នាមានការខុសឆ្គងដោយប្រការណាមួយដោយកាយដោយវាចាដោយចិត្តទោះដោយចេតនាឬអចេតនាក្តីសូមប្រគុណអត់នៅទោះនោះដល់យើងខ្ញុំព្រះករុណាទោះឯណាដែលយើងខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធក្នុងព្រះធម៌ក្នុងព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោះនោះដល់យើងខ្ញុំព្រះករុណាសក្តិគួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហោងសូមមហាកុសលកើតមាននៅពេលនេះសូមជាបច្ច័យដល់ធម្មញាតធម្មមិត្តបានរួចចាក់ផុតទុកកុំបីក្លៀងក្លៀតដោយប្រការៈដ៏តៃឡើយសូមអនុមោទនាសាធុសំលៀកគ្រប់លៀកបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះអត់យកវត្តមានទេណាបាទលេខទេបាទចាប់ពីស្អែកទៅបានយើងយកវត្តមានបាទសូមអរគុណសូមគ្រប់លៀក